មេរៀនមួយនេះយើងនឹងសិក្សាកម្មវិធី Google Plong Maintain អង្គការពីមេរៀនមុនមុនគំនូររបស់យើងគ្មានលេខគ្មានអ្វីទាំងអស់អាហ្នឹងយើងមិនអាចហៅវាថា plong បានទេវាគ្រាន់ជាគំនូរក៏ប៉ុន្តែនៅពេលវាមានលេខបានន័យថានេះវាគឺជា plong ហើយនៅពេលវាជា plong យើងអាចយកវាទៅសង់ជាវត្ថុ maintain បានហើយចំពោះវត្ថុមនុស្សបង្កើតទាំងអស់មិនថាជាយន្តអវកាសអ្នកនរគ្នាឃើញនៅលើកញ្ចក់នេះឬក៏អានេះហៅថា Skylab ដែលនៅអវកាសដែរអានេះ Space Shuttle របស់អាមេរិកនេះយន្តហោះអង្គការបង្កើតឆ្នាំ1903យន្តហោះលើកទី1ដែលកត់ក្នុងប្រវត្តិបច្ចុប្បន្ននេះគឺជា Submarine វាជា plong របស់វាកំជ្រួចកំភ្លើងស្បែកជើងយន្តហោះចម្បាំងរបស់សូវៀតកណូតហើយនឹងឡានអ្នកទាំងអស់គ្នាគិតចំណុចហ្នឹងមិនថាវត្ថុអ្វីទេឲ្យតែមនុស្សបង្កើតគឺត្រូវការ plong ចុះឯណា plong អង្គរវត្តដូច្នេះចំណុចនេះយើងត្រូវតែពិចារណាខ្លួនឯងដូចជាវត្ថុអ្នកទាំងអស់គ្នាឃើញនៅលើកញ្ចក់នេះគ្រឿងវាមិនច្រើនដូចថ្មអង្គរវត្តផងអញ្ចឹងឯណា plong អង្គរវត្តវាមិនដែលសង់ព្រាវព្រាវមែនទេយើងមើលរចនាអង្គរក៏ដឹងដែរមិនមែនជាព្រាវទេមិនជាសកាត់ថ្មឲ្យយកទៅបន្តបន្តលើគ្នាស្រាប់តែវាចេញមករចនាអង្គរតែម្ដងដោយតាវត្ថុនេះដែរมันអាចយើងយករណាទៅកាត់បែកទៅផ្សារនេះផ្សារនោះស្រាប់តែវាចេញរចនាចេះមកតែម្ដងគឺវាមាន plong របស់វាហើយ plong ហ្នឹងធម្មតាវាមាន plong វាគូសលើអីហើយមែនទេគូសលើกระดาษគូសក្នុងកុំព្យូទ័រអីចឹងទៅនៅក្នុងមេរៀនមួយនេះយើងនឹងហាត់ដាក់លេខនៅក្នុង plong របស់យើង Bonjour tout le monde សូមស្វាគមន៍ទស្សនិកជនទាំងអស់ខ្ញុំជាសុផាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកថ្ងៃនេះគឺ15កើតខែផលិតបុត្រឆ្នាំកពុទ្ធសករាជ2563ត្រូវជាថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2019វីដេអូមួយនេះគឺសម្រាប់ថ្នាក់គូប្លង់ហៅថាថ្នាក់ CAD 101មេរៀនទី13ក្នុងមេរៀនមួយនេះយើងសិក្សាកម្មវិធីដាក់លេខតាមបៃគំនូររបស់យើងคล้ายទៅជា plong នៅពេលវាคล้ายទៅជា plong យើងអាចបញ្ជូន plong របស់យើងទៅជាងឬក៏ទៅរោងចក្រគេអាចផលិតវាជាវត្ថុ maintenance ចំពោះទស្សនវិជ្ជានៃចង់ចម្រើនវិជ្ជាអស់នេះអាចចុះឈ្មោះរៀនខ្ញុំបង្រៀនមិនយកលុយតែម្ដងនេះឯងឲ្យចេះនិយាយហើយនឹងសរសេរអក្សរខ្មែរកម្មវិធីចុះឈ្មោះគឺនៅក្នុង YouTube descriptionឥឡូវយើងពិភាក្សាអំពីលំហាត់សម្រាប់មេរៀនមួយនេះយើងនឹងធ្វើកិច្ចការអស់នេះយើងនឹងដាក់លេខចំពោះរទេះគោខ្មែររទេះគោខ្មែរនេះគឺជាលំហាត់មេរៀនទី2អូលំហាត់ទី2ក្នុងថ្នាក់គូប្លង់នេះដូច្នេះអ្នកទាំងអស់គ្នាដែលធ្វើលំហាត់មានរទេះគោនេះរួចទៅហើយបានន័យថាចំណាញ់ពេលមិនបាច់ទៅគូរទេះគោនេះម្ដងទៀតទេហើយនឹងដៃកាន់មីក្រូអានឹងគូជាលំហាត់ទី2ដែរក្នុងថ្នាក់គូប្លង់នេះដូច្នេះមិនបាច់ហត់គូវាម្ដងទៀតទេដូច្នេះលេខ1លេខ2នេះគឺជាវត្ថុដែលលំហាត់ចាស់របស់យើងអ្វីថ្មីគឺអាលេខ3ហើយលេខ4លេខ3គឺផ្ទះស្រុកខ្មែរផ្ទះស្រុកខ្មែរគឺអាចផ្ទះទីក្រុងផ្ទះតាមខ្សែចំការឬក៏ខ្ទមដែលសង់មកពីស្បូវក៏បានដែរឲ្យតែអ្វីដែលយើងគិតថាវាជាផ្ទះសង់នៅដីខ្មែរ
ហើយនឹងអាទី4នេះវត្ថុផលិតនៅខ្មែរវត្ថុផលិតនៅខ្មែរគឺវត្ថុអ្វីក៏ដោយអោយតែផលិតនៅខ្មែរដូចជាក្អមពាងអង្រុតចង្អេរឡាក់អោយតែផលិតនៅខ្មែរបាទន័យថាមិនមែនវត្ថុតិចមកពីប្រទេសក្រៅចូលដីខ្មែរនោះទេហើយដើម្បីអាលេខ4នេះកុំអោយជន់គ្នាអឺចាំគ្រូដាក់ link ក្នុងអា YouTube description ហ្នឹងបំពេញអាតារាងរបស់វាហ្នឹងឧទាហរណ៍បើសិស្សរតនាសម្រាប់ចិត្តគូអឺត្រង់ជ្រូកម្នាក់ទៀតមិនអាចគូត្រង់ជ្រូកបានទេហើយបើឧទាហរណ៍សិស្សសីហាសម្រាប់ចិត្តគូអង្រុតម្នាក់ទៀតមិនអាចគូអង្រុតបានទេបាទន័យថាចំពោះអាលេខ4នេះគឺមិនអាចជាន់គ្នាបានទេហើយចំពោះផ្ទះស្រុកខ្មែរឬក៏ខ្ទមឬក៏ផ្ទះតាមស្រែចំការហ្នឹងអាហ្នឹងអ្នកទាំងអស់គ្នាអាចគូផ្ទះខ្លួនឯងក៏បានឬក៏គូផ្ទះរបស់គេក៏បានឬគូតាមរូបថតក៏បានហើយអាផ្ទះហ្នឹងវាមានរាប់លាននៅស្រុកខ្មែរហ៎ដូច្នេះវាគ្មានរឿងអ្វីយើងទៅគូវាជាន់គ្នាផងមែនទេហើយចំពោះវត្ថុនេះវាអាចជាន់គ្នាដូចសរសៃហាគូអង្រុតទទួលសាវិទូគូអង្រុតដែរដូច្នេះវាអាចជាន់គ្នាដើម្បីការពារកុំឲ្យជាន់គ្នាអញ្ចឹងបានជាគ្រូបង្កើតារាងដូចជាពួកសិស្សដែលមានផែនការធ្វើលំហាត់មួយនេះបំពេញតារាងហ្នឹងទៅដើម្បីកុំឲ្យវាជាន់គ្នាដូចជាវត្ថុទី4នេះត្រូវផ្លាច់ផ្លាច់ពីគ្នាឥឡូវយើងចាប់ផ្ដើមមេរៀនយើងអំពីកម្មវិធីគូប្លង់មែនទែននៅមេរៀនដំបូងនេះអំពីគូប្លង់មែនទែនគឺគ្រូបង្រៀនវិជ្ជាចម្រុះបានន័យថាវិជ្ជាដែលអ្នកទាំងអស់គ្នាសិក្សាសាលាជីកូក៏បង្រៀនដែរតទៅមុខបន្តិចទៀតអានឹងបានយើងចាប់ផ្ដើមសិក្សាវិជ្ជាវិស្វកម្មមែនទែនវាចំណុចសំខាន់ដំបូងយើងត្រូវការយល់អាគ្រឹះរបស់វាសិនហើយនឹងចេះប្រាសម្ភាររបស់វាសិនបើមិនអញ្ចឹងទេវាកិច្ចការយើងច្រើនពេកវាវង្វេងហើយនឹងកិច្ចការច្រើនពេកយើងធ្វើវាមិនទាន់ថ្ងៃផងវិស័យជំនាញទី1នេះគឺវិជ្ជាចម្រុះអំពីយើងសរសេរលេខក្នុងអាគំនូររបស់យើងនេះដើម្បីឲ្យវាคล้ายទៅជាប្លង់ក៏ប៉ុន្តែនៅពេលយើងចប់អាថ្នាក់គូប្លង់នេះគឺពួកសិស្សមានសមត្ថភាពគូប្លង់មែនទែនបានហើយបានន័យថាអាប្លង់របស់ខ្លួនឯងគូហ្នឹងអាចបញ្ជូនទៅឲ្យរោងចក្រឧទាហរណ៍រោងចក្រស្រុកចិនឬក៏ប្រទេសមួយណាឬក៏ក្រុមហ៊ុនមួយណាដែលចេះអានប្លង់ហ្នឹងគេអាចសង់វត្ថុហ្នឹងឲ្យយើងដោយអាប្លង់យើងគូហ្នឹង 100% ដូច្នេះអាហ្នឹងវាចំណុចសំខាន់អ្នកទាំងអស់គ្នាគិតដូចអា iPhone អីចឹង iPhone គឺ designer សហរដ្ឋអាមេរិកក៏ប៉ុន្តែអាមេរិកមិនមែនអ្នកផលិតទេអាមេរិកបញ្ជូនប្លង់ទៅចិនទៅអាឡឺម៉ង់ទៅជប៉ុនទៅប្រទេសផ្សេងផ្សេងបានយកទៅផ្គុំគ្នានៅរោងចក្រប្រទេសចិនដូច្នេះប្រទេសចិនគឺជារោងចក្រក្រាន់ជាតម្លើងទេអាប្រទេសផ្សេងផ្សេងនោះទេដែលអ្នកផលិតគ្រឿងនេះគ្រឿងនោះដូចជាអាឈីបរបស់វាខាងក្នុងអា CPU របស់វាគឺក្រុមហ៊ុន Apple iPhone ហ្នឹងប្រើរបស់កូរ៉េខាងត្បូងទេហើយដូចអាកាមេរ៉ារបស់វាហ្នឹងអាកាមេរ៉ាក្នុងអា iPhone ហ្នឹងគឺអាក្រុមហ៊ុន Apple ប្រើរបស់ Sony ទេបាទគេថាហ្នឹងរបស់ជប៉ុនទេហើយនឹងអាគ្រឿងក្នុងអ្វីផ្សេងទៀតគឺផលិតដោយអាឡម៉ង់នោះទេក៏ប៉ុន្តែអាគ្រឿងនេះមួយនេះមួយហ្នឹងគឺផ្ញើទៅរោងចក្រស្រុកចិនចិនអ្នកដំឡើងក៏ប៉ុន្តែអាខួរក្បាលធាតុដើមអារចនាស្អីអស់ហ្នឹងគឺចេញមកពីសហរដ្ឋអាមេរិកដូច្នេះអាមេរិកហ្នឹងគាត់ជាអ្នកគូប្លង់ដែរអាប្រទេសផ្សេងផ្សេងទៀតនោះអ្នកផលិតហើយនឹងដំឡើងគ្រឿងអស់ហ្នឹងដូច្នេះចំពោះថ្នាក់យើងក៏ដូចគ្នាដែរយើងសិក្សាកម្មវិធីគូប្លង់ហ្នឹងហើយអាប្លង់របស់យើងហ្នឹង
បើយើងចង់សង់ជាវត្ថុមែនទែនយើងអាចបញ្ជូនទៅឲ្យរោងចក្រអីបានរោងចក្រណាដែលគេចេះអានប្លង់ត្រឹមត្រូវគឺគេអាចផលិតវត្ថុនឹងឲ្យយើងត្រឹមត្រូវ 100% ដូចប្លង់យើងអញ្ចឹងនៅលើកញ្ចក់នេះគឺជារទេះគោគូដោយស្រីណុតគឺជាប្អូនសោះឆៃនៅភ្នំពេញសោះឆៃអឿងនៅភ្នំពេញយើងនឹងយករទេះគោនេះមកសិក្សាកម្មវិធីគូប្លង់មែនទែនដើម្បីយើងដាក់លេខវាវត្ថុមែនទែនដូច្នេះអ្នកទាំងអស់គ្នាអាចពិនិត្យមើលវាមិនមែនមានគ្រឿងតែមួយទេគ្រឿងវាច្រើនមែនទេដូច្នេះយើងអាចគិតថាកង់នេះគឺជាគ្រឿងរបស់វាមួយហើយហើយអាកន្លែងនេះគឺគ្រឿងរបស់វាមួយអានឹមនេះគ្រឿងរបស់វាមួយអាកន្លែងជើងបញ្ឈរនេះគ្រឿងរបស់វាមួយអាឈើចំហៀងនេះអាក្តារក្រោមនេះអានេះចាំបើយើងពិនិត្យមើលពីក្រោមដូចជាអាក្រោមមានដែកមានអីអស់ហ្នឹងហើយយើងពិនិត្យមើលនេះគឺវាជាគ្រឿងដាច់ដាច់ពីគ្នារួចហើយបានគេយកវាទៅផ្គុំគ្នាដើម្បីចេញជាវត្ថុមួយនៅពេលយើងគូប្លង់ដូចនេះដើម្បីយើងឲ្យងាយស្រួលរោងចក្រផលិតវត្ថុរបស់យើងយើងត្រូវការបំបែកវាដូចការយើងគូសនេះដែរហើយដូចស្រីណុតគូសអានេះគឺត្រឹមត្រូវហើយឥឡូវគ្រូបង្ហាញនេះបន្តិចឧទាហរណ៍ស្រីណុតគូសកង់រទេះគោអ្នកខ្លះឃើញទេយើងអាចបញ្ជូនកង់នេះទៅឲ្យឧទាហរណ៍រោងចក្រមួយនៅសៀមរាបអ្នកផលិតកង់នេះហើយធម្មតាកង់ហ្នឹងជាងគេត្រូវការដឹងហើយអាកង់ហ្នឹងទៅហុំប្រមាណទៅណាពីធំនេះដល់ធំនេះប្រមាណទៅហើយចង់បានឈើអីគេចាប់ប្រហោងនេះទៅហុំប្រមាណចាប់នេះដៃអីគេហើយអានេះប្រវែងណាហើយនេះទៅហុំណាដើម្បីជាងគេផលិតអាហ្នឹងឲ្យយើងគេត្រូវការដឹងលេខគេមិនអាចស្មានឲ្យយើងបានទេហើយយើងអ្នក design ហ្នឹងក៏យើងត្រូវការចេះគណនាលេខឲ្យយល់ដែរព្រោះបើយើងដាក់ឧទាហរណ៍បើយើងដាក់អាថ្មញរបស់វាអានេះនឹងខ្មែរហៅអីបងបើយើងដាក់អានេះវាច្រើនពេកយើងវាខាតឈើមែនទេហើយអាឈើវាមិនថោកទៀតហើយបើយើងដាក់អាកង់នេះវាធំពេកយើងវាខាតបែកនេះទៀតហើយខាតឈើទៀតខាតពេលនោះទៅទៀតហើយអាប្រហោងនេះបើយើងដាក់ធំពេកវាមិនល្អដាក់ទូលពេកវាអាចបាក់ដូច្នេះតើយើងចេះកណនាអាចចំណុចអស់ហ្នឹងហើយអាកម្មវិធីកណនាហ្នឹងយើងនឹងសិក្សានៅអនាគតដែរយើងនឹងប្រើដៃកណនាវាហើយនឹងយើងប្រើកុំព្យូទ័រដើម្បីឲ្យវាជួយពីលើដោយអាថ្នាក់ MCU របស់យើងហ្នឹងយើងចេះកណនាដៃយើងប្រើឧទាហរណ៍ LT Spice ឬក៏ Tinkercad យ៉ាងឲ្យវាជួយពិនិត្យយើងពីលើឬក៏យើងអាចសរសេរ code ខ្លួនឯងក្នុង Octave ដើម្បីវាជួយពិនិត្យនឹងឆែកលេខរបស់យើងដូចថាកម្មវិធីកណនាកម្មវិធីពិនិត្យលេខអីអស់ហ្នឹងទទួលទម្ងន់អីអស់ហ្នឹងវាធ្លាក់ទៅលើអ្នកគូប្លង់ហ្នឹងឯងយើងពិនិត្យមើលអាគ្រឿងរបស់វា3 4ទៀតចាំយើងទៅមុខហ្នឹងដូចនឹមប្រហែលនឹមហ្នឹងចាំមើលណានេះអាប្លង់ពេលប្រគំវាហើយអានេះដូចអសវីហើយមកចេះឲ្យដូចអសវីនេះណានេះឯងដូចចេះស្រែកណុតឌីហ្សាញវាដូចនេះហើយនឹងអាគ្រឿងផ្សេងផ្សេងទៀតណានេះមិនទាន់បន្ថែមកង់របស់វាគឺរូបរាងដូចនេះអានេះអាស្នូលដែកសម្រាប់ដាក់ទៅកង់នោះអានេះអាក្បាលអានេះស្រីណុតដាក់ធ្វើវាសន្ទះអានេះស្រីណុតគោមិនដឹងហៅអីខ្លួនឯងដែរដាក់លេខ1 2 3កន្លែងនេះ
គេអានេះគ្រឿងអីផ្សេងនេះអឺក៏ប៉ុន្តែអ្នកទាំងអស់គ្នាយល់ចំណុចនេះហើយមុនយើងសង់វាខ្លាយទៅជារទេះគោចេះយើងអ្នកគូសហ្នឹងគោយើងត្រូវគូសវាដាច់ដាច់ពីគ្នាដែរជា component ដូចហើយបានយើងយកវាទៅផ្គុំអាហ្នឹងយើងវាងាយស្រួលខ្លួនឯងផងថែមទាំងអា fusion នេះវារត់ធូរទៅទៀតបើយើងគូសអ្វីអ្វីវានៅក្នុងតែមួយចេះយើងវាពិបាកអានប្លង់របស់យើងផងអូខេយើងនឹងពិភាក្សាកម្មវិធីដាក់លេខនៅលើប្លង់របស់យើងឧទាហរណ៍យើងមានរទេះគោដូចនេះហើយយើងចង់សង់វាជារទេះគោមែនទែនដើម្បីយើងសង់វាតើយើងផ្ដល់លេខឲ្យជាងមែនទេជាងត្រូវការដឹងអាឈើកន្លែងនេះវិញប្រវែងណាកង់ទៅហុំប៉ុណ្ណាសង់មកពីឈើអ្វីដូចតែគេត្រូវការដឹងលេខរបស់ហ្នឹងហើយបើយើងអត់ដឹងឈ្មោះអាវត្ថុរបស់យើងនេះទេយើងអាចហៅលេខគោបានណាឧទាហរណ៍យើងមិនដឹងអានេះហៅស្អីគេយើងអាចហៅវាលេខ1អញ្ចឹងទៅក៏បានដែរឧទាហរណ៍យើងមិនដឹងអាកង់នេះហៅអីគេយើងអាចហៅវាលេខ2អញ្ចឹងទៅក៏បានដែរទៅគោ A B C ស្រេចតែយើងចោះជើងបញ្ចូលនេះយើងអាចហៅវាលេខ3អញ្ចឹងក៏បានដែរដូចជាអាគ្រឿងរបស់វានេះមួយនេះមួយតែយើងយល់ថាសម្រាប់ផលិតវាដាច់ៗពីគ្នាយើងត្រូវតែមានប្លង់តែ proxy អាចឃើញនៅលើកញ្ចក់នេះអានេះអា skylab ដែលនៅលើអវកាសនោះឧទាហរណ៍កន្លែងនេះគេដាក់វាលេខ1អញ្ចឹងទៅអ្នកទាំងអស់គ្នាឃើញអានេះប្រហែលលេខវាទូពេកពិបាកមើលអ្នកទាំងអស់គ្នាឃើញគេដាក់លេខ1នៅលើកញ្ចក់ហ្នឹងឃើញទេបានន័យថាអាតំបន់កន្លែងនេះគេហៅវាតែលេខ1អញ្ចឹងទៅហើយអាតំបន់កន្លែងនេះគេហៅវាលេខ2អញ្ចឹងទៅអាកពុកបន្តិចនេះគេហៅលេខ3អញ្ចឹងទៅហើយអាមួយនេះគេហៅវា A អញ្ចឹងទៅអានោះវាជាស្អីគឺជាអានេះដូចតែយើងដឹងឈ្មោះយើងអាចដាក់ឈ្មោះវាអញ្ចឹងទៅណាហើយអានេះអាលេខ3អ្នកទាំងអស់គ្នាឃើញហើយនេះលេខ17 16ស្អីឃើញគ្រឿងវាស្ញេះហើយអាគ្រឿងរបស់វានេះមួយនេះមួយហ្នឹងដូចអាលេខ1លេខ2អីហ្នឹងគេបញ្ចូលកន្លែងនេះហ្នឹងណាអាតំបន់ A បាទនិយាយថាអានេះតំបន់ A អាហ្នឹងគឺជា command service command and serviceហើយ section B បាទនេះថាតំបន់ B វាគឺជានេះហើយអាតំបន់ហ្នឹងវាមានអាគ្រឿងអស់នេះហើយអាតំបន់ C វាមានគ្រឿងអស់នេះហើយអាតំបន់ E វាមានគ្រឿងអស់នេះក៏ប៉ុន្តែបាទអ្នកទាំងអស់គ្នាពិនិត្យមើលអាម្ដុំនេះឃើញគ្រឿងវាស្ញេះថែមទៀតទេបាទនេះថាអានេះវាគ្រាន់តែសង្ខេបរបស់វាមួយទេអ្នកអរគុណអតិហោអា section A នេះណាតំបន់ A នេះយើងគិតវាដូចរទេះគោអញ្ចឹងអ្នកអរគុណគិតដូចរទេះគោនេះយើងអាចហៅ section A ហ្នឹងកង់នៅយើងអាចហៅថាកង់អញ្ចឹងហើយកង់ហ្នឹងមានអីទៅអាកង់ហ្នឹងអ្នកអរគុណពិនិត្យមើលទៅវាមានអានេះមែនណាហើយវាមានអាដុំមូលនេះហើយវាមានអានេះហើយអាឈើហ្នឹងវាមកទាំងដុំឬក៏យើងកន្លងវាដើម្បីឲ្យវាមានរចនាអញ្ចឹងឬក៏វាឈើដាច់ដាច់ពីគ្នាក៏មិនថាយើងបាយតែគោជាប់គ្នាឬក៏ផ្សារវាឬក៏បាត់ជាប់វាមិនអីមិនចំពោះជាងគេអត់ដឹងទេគេសង់តាមយើងប្រាប់គេហ្នឹងឯងហើយបាទនេះបោះវាផ្សេងអញ្ចឹងអានេះវាមានឈ្មោះបោះវាហើយហើយបាយខាងក្រៅនេះវាមានឈ្មោះបោះវាហើយបើយើងមិនដឹងឈ្មោះទេយើងអាចហៅវាកខអីអញ្ចឹងទៅក៏បានដែរពូដើម្បីពេលជាងគេឆ្ងល់គេអាចខមកសួរយើងឬក៏អ៊ីមែលមកសួរយើង
អាវត្ថុមួយដែលហៅថាកហ្នឹងអានឹងចង់ផលិតមកពីអតិហោបាទនេះយើងដាក់វាថាកតែយើងចង់ផលិតមកពីឈើអីព្រោះឈើវាមានច្រើនយ៉ាងហ្នឹងអាឈើខ្លះទន់អាឈើខ្លះស្រួយអាឈើខ្លះពណ៌នេះអាឈើខ្លះពណ៌នោះហើយអញ្ចឹងទៅដូច្នេះជាងគេត្រូវការដឹងអាហ្នឹងហើយអ្នកទាំងអស់គ្នាពិនិត្យមើលអាគ្រឿងក្នុងរបស់វាកន្លែងនេះឃើញវាមានសញ្ញាហេដូច្នេះទូបីអាតំបន់ណាមួយឃើញវាមានលេខរបស់វាឧទាហរណ៍លេខ9អ្នកទាំងអស់គ្នាឃើញវាដាក់លេខ9ហ្នឹងហើយនេះណាលេខ9លេខ9ព្រួយវាបាញ់ទៅអាដុំមួយនេះហាលេខ9ហ្នឹងជាអ្វីទៅដូច្នេះអា9ហ្នឹងឧទាហរណ៍យើងបើគិតពីអំពីម៉ូតូវិញយើងអាចនិយាយថាវាគឺជាអាតំបន់ឈ្នាន់របស់យើងហ្នឹងគំថាអាឈ្នាន់ហ្នឹងវាមិនមែនតទេទេវាមានខ្ចៅខ្ចងរបស់វាថែមទៅទៀតមែនទេត្រង់វាចេញមកជារចនាឈ្នាន់ហ្នឹងដូច្នេះយើងគូប្លង់តោះតែយើងគូអាវត្ថុតូចតូចហ្នឹងឲ្យគេបាទនេះថាអ្វីជាងគេធ្វើតាមយើងទាំងអស់គេតែដឹងសាច់រឿងអីហ្នឹងទេយើងអ្នក design វាទៅយើងប្រាប់គេឲ្យដឹងឥឡូវយើងនឹងដាក់លេខទៅលើគ្រឿងរបស់យើងនេះដើម្បីយើងផលិតវាចេញវត្ថុមួយទាំងមូលដូច្នេះជំហានទី1អ្នកនរគ្នាចងចាំយើងត្រូវផ្គុំវាយើងត្រូវគូសវាចេញវត្ថុទាំងមូលសិនពីព្រោះអីយើងមិនអាចគូសប្លង់អាការមួយនេះទៅទេដល់យើងមិនទាន់បានផ្គុំវាផងវាអាចទូទេវាអាចធំពេកវាអាចបញ្ហានេះបញ្ហានោះដូច្នេះយើងត្រូវការផ្គុំវាក្នុងកុំព្យូទ័រឲ្យហើយសិនអាចំពោះលំហាត់យើងមួយនេះអ្នកនរគ្នាគ្រាន់តែវាយស្មាមខ្លួនឯងទៅតើអាកង់តហុំប៉ុណ្ណឹងវាសំរុំឬអត់ក៏មិនដ ਾਇ ទៅអនាគតមួយទៀតយើងឈប់ស្មានវាហើយយើងចាប់ដើមគណនាលេខដើម្បីដឹងចម្លើយវាប្រកបព្រោះបើយើងស្មានយើងវាខាតឈើហើយអាទំនន់រទេះគោរបស់យើងនឹងវាធន់ពេកវាស្រាលពេកអីយ៉ាងទៅអូខេយើងនឹងហាត់ដាក់លេខឧទាហរណ៍យើងវាយស្មានថាយើងពេញចិត្តអាហ្នឹងហើយអាទេះគោនឹងយើងពេញចិត្តអញ្ចឹងហើយចាំមើលយើងយកអាមួយណាអូខេយើងយកអានេះចុះអានឹមនេះចុះមែនទេអានឹមហ្នឹងគឺអាកន្លែងនេះហ្នឹងមែនទេតែឥឡូវយើងនឹងរៀនដាក់លេខអានឹមគោមួយនេះដូច្នេះអារតេះគោយើងទាំងមូលហ្នឹងគឺយើងយកតាគ្រឿងមួយនេះឯងយកវាទៅផលិតជាប្លង់សិនពីព្រោះយើងដឹងថានេះវាផលិតដាច់តែឯងយល់ដូច្នេះវាត្រូវការប្លង់មួយតែឯងដែរដូច្នេះអាវត្ថុមួយនេះដែលយើងគូវាជា component នោះយើងអាចបញ្ចូលវាក្នុងអា fusion ចឹងទៅអា fusion បច្ចុប្បន្ននេះនៅខែកញ្ញានេះវាគឺជាលេខរបស់វា2.0.6263ដូចអ្នកនរគ្នាឃើញនៅលើកញ្ចក់ហ្នឹង2.0.6263អានេះអា fusion សម្រាប់ខែកញ្ញា2019ដូច្នេះនៅអនាគតខ្លីៗនេះអា fusion នេះវាអាច update ហើយនឹងវាដូរនេះដូរនោះដូច្នេះកម្មវិធីប្រើវាអាចខុសគ្នាបន្តិចឬក៏វាអាចខុសគ្នាច្រើនអាហ្នឹងយើងវាមិនដឹងដែរវាពឹងទៅលើអាអ្នកបង្កើតវានេះហ្នឹងដូច្នេះគ្រាន់តែចង់ចាំអាមេរៀនយើងមួយនេះគឺតម្រូវអា version 2.0.6263អូខេនៅពេលយើងចង់យកអាវត្ថុមួយនេះអា component មួយនេះបង្កើតវាជាប្លង់យើងបញ្ចូលវាក្នុង fusion អញ្ចឹងឬហើយយើងទៅខាងលើនេះអា file ខាងលើនេះពេលអ្នកនរគ្នាទៅអា file ហ្នឹងវាដាក់ new drawing ណា new drawing បានន័យថាគំនូរថ្មីដូច្នេះយើងទៅអាគំនូរថ្មីហ្នឹងទៅខាងស្ដាំនេះវាដាក់ from design យើងចុចអាហ្នឹងទៅ
ពេលចុចទៅគឺ fusion វាចេញស្អីទៅលើកញ្ចក់នេះហើយវាចេញស្អីទៅលើកញ្ចក់នេះវាដាក់ថាគឺ android ហ្នឹងយល់ណាណាវាចាំហើយវាសួរយើងយើងចង់បាន standard អ្វីវាមាន ISO ហ្នឹងគឺ standard របស់ international អាហ្នឹងអន្តរជាតិហើយហ្នឹង ASME ហ្នឹងគឺជា standard របស់សហរដ្ឋអាមេរិកនៅក្នុងថ្នាក់យើងយើងនឹងសិក្សា ASME ព្រោះអាហ្នឹងគឺគ្រូស្ថាបវិជ្ជាខាងហ្នឹងពួកវិស្វករសហរដ្ឋអាមេរិកគឺប្រើ ASME រីឯប្រទេសផ្សេងផ្សេងទៀតក្រៅពីអាមេរិកគឺប្រើ ISO ហើយអ្នកទាំងអស់គ្នាអាចយល់ទៅហើយដូចជា iPhone ដែល designer សហរដ្ឋអាមេរិកយល់ហើយវិស្វករអាមេរិកបញ្ជូនប្លង់ទៅអាឡម៉ង់បញ្ជូនប្លង់ទៅជប៉ុនបញ្ជូនប្លង់ទៅចិនដើម្បីឲ្យផលិតហើយនឹងដំឡើងឲ្យវាចេញមកជា iPhone នោះបានន័យថាវាពិភពលោកទៅហើយចេះអានប្លង់របស់អាមេរិកនោះដូច្នេះយើងរៀន ASME នេះក៏វាមិនខាតទេឡើយដូច្នេះហើយចំណុចអ្នកទាំងអស់គ្នាគ្រាន់ចង់ចាំប៉ុណ្្នឹងហើយអាក្រក់យើងគ្រូបង្រៀនដោយវិស្វករសហរដ្ឋអាមេរិកដែរដូច្នេះយើងជ្រើសរើសយក ASME ហើយគ្រាន់ចង់ចាំបាទអ្នកទាំងអស់គ្នាមកសិក្សានៅសហរដ្ឋអាមេរិកគូវាជំហានទី1ព្រោះសាស្ត្រាចារ្យនៅមហាសាកលវិទ្យាល័យសហរដ្ឋអាមេរិកបង្រៀនតែកម្មវិធីអាមេរិកដែរដូច្នេះវាដូចជាដូចតែហ្នឹងហើយចំពោះមីត្រាយើងអាចជ្រើសរើសមីលីម៉ែត្រអ៊ីនឈណាដូច្នេះអាហ្នឹងទៅតាមចំនួនរបស់យើងក្នុងមេរៀននេះដោយសារគ្រូប្រើប្លង់រទេះគោរបស់ស្រីណុចដូច្នេះស្រីណុចប្រើមីត្រាមីលីម៉ែត្រសង់ទីម៉ែត្រអីអស់ហ្នឹងហើយដូច្នេះគ្រូដាក់ចោលវាមីលីម៉ែត្រចឹងចុះចំពោះអាមួយនេះវាចង់ដឹងទំហំកណ្ដាព្រោះនៅពេលយើងផលិតប្លង់ក្នុងកុំព្យូទ័ររួចហើយប្លង់ត្រូវការបោះពុម្ពចេញជាកណ្ដាដូច្នេះគេចង់ដឹងទំហំកណ្ដារបស់យើងប៉ុណ្ណាអានេះវាដាក់17 inch គុណនឹង11 inch ហើយបើយើងចង់បដូរវាយើងអាចចុចដល់ហ្នឹងទៅវាឲ្យឱកាសយើងហើយតែវាមានទំហំហ្នឹងអា IN ហ្នឹងគឺជា inch ដូច្នេះក្នុងមេរៀនយើងនេះគ្រូទុកចោលវា B ហ្នឹងហើយអាទំហំ17គុណនឹង11 inch ហ្នឹងឯងបន្ទាប់មកយើងចុច OK កន្លែងនេះពេលយើងចុច OK ចាំវាមកសន្ទុះវានឹងផលិតប្លង់ឲ្យយើងហើយហើយវាផលិតលឿនឬយឺតតែនេះវាពឹងទៅលើល្បឿនកុំព្យូទ័ររបស់យើងដូច្នេះរងចាំវាមកសន្ទុះទ្រាំវាដូរអាគំនូ 3D របស់យើងហ្នឹងទៅជា 2D ព្រោះប្លង់វាជា 2D យូអូខេចឹងមកហើយអ្នកទាំងអស់គ្នាឃើញអត់ដូច្នេះអាណឹមរបស់យើងនេះអ្នកទាំងអស់គ្នាឃើញវាចឹងមកយ៉ាងហ្នឹងហើយវាដាក់ពាក្យថា base view អានោះហើយទូពេកអ្នកទាំងអស់គ្នាមើលឃើញនេះគេដាក់ base view ហ៎ហើយអាណឹមរបស់យើងហ្នឹងវាចឹងមកចឹងបាទដូច្នេះពេលយើងអូកដលទៅវាកម្រើកទៅតាមហ្នឹងហើយហើយយើងចង់ដាក់កន្លែងណាឧទាហរណ៍យើងចង់ដាក់អា base view កន្លែងនេះយើងចុចខាងឆ្វេងម្ដងចឹងទៅវាទម្លាក់ឲ្យកន្លែងហ្នឹងហើយដូច្នេះអាហ្នឹងវាមានន័យថា base view របស់យើងហើយហើយយើងចំពោះប្លង់យើងត្រូវការឲ្យជាងមើលពីក្រោយពីចំហៀងពីមុខនិងពីលើជួនកាលយើងឲ្យគេមើលពីក្រោមដែរក៏មិនដែរភាគច្រើនយើងត្រូវការអ្វីយើងគិតថាអ្វីសំខាន់ដើម្បីឲ្យជាងមិនច្រឡំប្លង់របស់យើងព្រោះបើជាងអត់យល់ប្លង់គេមិនអាចផលិតឲ្យយើងបានទេ
ដូច្នេះវាជាចំណុចសំខាន់យើងត្រូវអានេះវាដូចយើងរាយរាប់ប្រាប់គេអញ្ចឹងត្រូវផលិតអញ្ចឹងអានេះដូចយើងជំហានទី1ធ្វើនេះជំហានទី2ធ្វើនេះគ្រាន់តែយើងនិយាយជាប្លង់ដើម្បីជាងឲ្យរងចាក់គេអាចយល់គេផលិតអាវុធនឹងឲ្យយើងនៅពេលយើងណាទម្លាក់អាមួយឡើងចឹងហើយអ្នកនរគ្នាអាចមើលអាមួយនេះតែវាកញ្ចក់វាដាក់ប្រាប់ថាអាកន្លែងដែលយើងទម្លាក់ហ្នឹងគឺជាពីមុខហើយអា scale របស់វាហ្នឹងគឺ116បាទន័យថាអ្វីដែលវាបង្ហាញយើងនេះវាបង្រួញពីអាធាតដើម16ដងហើយអ្នកនរគ្នាគិតដូចឧទាហរណ៍បាទអានឹមរបស់យើងពីចុងខាងឡេះមកចុងខាងឡេះយើងគិតថាវា100សង់ទីម៉ែត្រចឹងចុះអាលេខកន្លែងនេះវាគ្រាន់មានន័យថាវាបង្រួមអាកំនូនេះវាបង្រួម6 10ដងដូច្នេះអាបាទធាតដើមវា100សង់ទីម៉ែត្រចឹងយើងចែកឲ្យវា6 10ដងទៅគឺអារូបកំនូទូចហ្នឹងឯងហើយអាលេខនេះយើងអាចដូរបានឧទាហរណ៍យើងចុចកូនព្រួញខ្មៅនេះទៅនេះវាឲ្យយើងដូរឱកាសយើងដូរយើងចង់ដូរ1 2 1 4 1 5អីចឹងយើងអាចដូរតាមហ្នឹងឧទាហរណ៍អាមួយនេះវាដាក់1 16មែនទេគ្រូនឹងដាក់វា1ភាគ4ចុះណា1ភាគ4លើនេះតែបើគ្រូឃើញ1ភាគ4នេះចុចចំណងមកដល់ពេលយើងចុចចំណងទៅអ្នកនរគ្នាឃើញអា1ភាគ4វាធំពេកហើយវាចិនក្រៅអាកណ្ដាស់របស់យើងមានចាំអាជំហានមុនដល់យើងជ្រើសរើសកណ្ដាស់វាធំពេកមែនទេដូច្នេះយើងបរួញវាបន្តិច1 5ក៏នៅធំ1 8អ่า1 8អត់អីទេដូច្នេះយើងទុកចោល1 8ចឹងចុះរួចហើយយើងអូខេវាកន្លែងនេះពេលអូខេគឺប្លង់របស់យើងហើយអាប្លង់ហ្នឹងគឺយើងមើលចំពីមុខហើយអាមួយហ្នឹងហើយនេះអាយ៉ានេះអ្នកនរគ្នាមើលនេះបាទនេះថាបើយើងមើលនេះចំពីមុខយ៉ាងអាប្លង់របស់យើងយើងមើលចំពីមុខហើយអនុបត្តិអ្នកនរគ្នាឃើញវាបាទអានេះវាវាត្រូវមានអាប្រអប់អីខាងលើនេះហ្នឹងអានេះនឹងបាត់ទៅណាទៅអានេះអូខេយើងត្រឡប់ទៅប្លង់យើងវិញនេះអាប្លង់របស់យើងអញ្ចឹងហើយដល់អាហ្នឹងវាពីមុខមែនទេនេះអ្នកនរគ្នាមើលឡាននេះអាឡានរបស់យើងហ្នឹងពីមុខក៏ប៉ុន្តែយើងត្រូវការអាមួយដែលយើងមើលពីចំហៀងផងមែនទេពីចំហៀងពួកយើងត្រូវការដឹងប្រវែងអាណឹមរបស់យើងហ្នឹងពីចុងខាងណេះចុងខាងណេះប្រមាណណាពីចុងខាងណេះចុងខាងណេះប្រមាណឥឡូវយើងយកដាក់ពីលើឯងពីលើយ៉ាពីលើអូខេយើងអាចមកអាលើវាដាក់ drawing នេះអាលើនេះអាពីវាដាក់ drawing នេះណាយើងចុចចំណងមកពីចុចចំណងទៅហើយយើងចុចអាកំនូទី1របស់យើងហ្នឹងយើងចុចចឹងទៅគ្រាន់ចុចឲ្យអូដៃអ្នកនរគេឃើញអីអត់វាផលិតពីលើឲ្យយើងណាដូចថាយើងយកទៅដាក់ណាទីហោយើងដាក់ពេញចាក់កន្លែងនេះឲ្យចុចឆ្វេងអូចុច enter ពីចុច enter វាទទួលយកហើយអ្នកនរគេឃើញអីអត់បាទន័យថាអាហ្នឹងយើងមើលវាពីលើយកតែមើលនៅវាពីលើដូចឡាននេះចឹងចំពោះអានឹមរបស់យើងនេះគឺអូអានេះមកវិញហើយមិនបាត់អ្នកនរគេឃើញនេះយើងមើលពីលើយកណាយើងមើលពីលើអញ្ចឹងអាប្លង់របស់យើងវាផលិតឲ្យមិនអញ្ចឹងនេះអាមួយនេះវាផលិតឲ្យអញ្ចឹងហើយអាមួយខាងនេះគឺវាចំពីមុខញ៉ាណាដូចតែយើងមើលពីមុខញ៉ាគឺវាចំអញ្ចឹង
គេអានេះអានេះ front ហើយ front ហ្នឹងពីមុខហើយគឺវាចំអញ្ចឹងហើយមើលពីលើស្មានយើងអាចចុចនេះទៅគឺពីលើគឺអញ្ចឹងណាជាផ្លង់របស់យើងហ្នឹងអានេះយើងមើលពីលើហើយដូចតែយើងត្រូវការមើលពីចំហៀងមួយទៀតយើងមកអា drawing ហ្នឹងម្ដងទៀតណាមួយខាងលើឆ្វេងហ្នឹងហើយចុចអាទី1របស់យើងហ្នឹងវាហៅថា parent view អ្នកនរគ្នាឃើញឯនោះវាដាក់ parent view អាហ្នឹងអាមេរបស់វាហើយយើងចុចហ្នឹងមកវាហៅយើងមកខាងស្ដាំនេះអ្នកនរគ្នាឃើញឯយើងចង់ដាក់កន្លែងណាទីហោយើងដាក់កន្លែងនេះយើងចុច enter អានេះយើងមើលពីចំហៀងបាទន័យថាអារបស់យើងនេះតែអបយើងអានេះយើងមិនមើលពីមុខមែនទេដល់មើលពីចំហៀងវារៀងយ៉ាយើងមើលចំយ៉ាតែបោះតែឃើញវាវាអញ្ចឹងតែវាអញ្ចឹងអានេះយើងមើលពីចំហៀងអញ្ចឹងហើយយើងមើលពីមុខគឺវារូបរាងអញ្ចឹងហើយដល់យើងមើលពីលើរូបរាងអញ្ចឹងអានេះអាប្លង់របស់យើងអញ្ចឹងហើយយើងនឹងផ្ដល់isometric ឲ្យគេមួយisometric is to say isometric ហ្នឹងដូចយើងមើល 3D ហ្នឹងដូចតែយើងតើប្លង់របស់យើងវិញយើងនឹងទៅអា drawing របស់យើងនេះទៀតចុចហ្នឹងមកចុចអាហ្នឹងមកហើយរៀងអូមមកទៀតអ្នករាល់គ្នាឃើញវារៀង 3D ហ៎ហើយចុចចំណាយហ្នឹងមកនៅពេលយើងពេញចិត្តហើយយើងចុច enter ទៅវាទទួលយកអាគំនូរអាកំណត់របស់យើងទាំងឡាយហ្នឹងហើយហើយអានេះដឹងម្ដងឯងពីរដងអានេះប្រហែលមើលអូខេតែម្ដងឯងអានេះចុចអូវាចុចកណ្ដោកណ្ដោកណ្ដាលណាកណ្ដោកណ្ដាលរបស់យើងហ្នឹងដូចតែអានេះនឹមរបស់យើងហ្នឹងហើយអានេះវាបើយើងត្រូវការសង់រទេះគោមែនទេអ្នកផងគេគិតដូចអានឹមនេះយើងបញ្ជូនទៅខេត្តព្រៃវែងហើយចំពោះអ្នកផលិតកង់គឺសង់នៅសៀមរាបហើយអ្នកផលិតអាស្នូលកណ្ដាលហើយយើងដាក់ទៅកង់នោះអានឹងផលិតនៅភ្នំពេញដូច្នេះគឺរឿងឧទាហរណ៍របស់គ្រឿងរបស់វាគ្រឿងរទេះគោ50យើងអាចបញ្ជូនទៅខេត្តនេះខេត្តនោះក្រុងនេះក្រុងនោះស្រុកនេះស្រុកនោះឬហើយចាំយើងប្រាប់ថាបញ្ជូនតែគ្រឿងទាំងអស់ហ្នឹងមកមករោងចក្ររបស់យើងនៅរតនគិរីដូច្នេះយើងមានកម្មករនៅរតនគិរីហ្នឹងដើម្បីផ្គុំរទេះគោហ្នឹងអានេះឯងកម្មវិធីយើងផលិតប្លង់ក៏ប៉ុន្តែនេះវាគ្រាន់ជាគំនូរទេវាមិនទាន់ចេញលេខទេមែនទេយើងត្រូវការដាក់លេខវាទៀតបានគេដឹងថាចុះអានឹមនឹងប្រវែងណាទៅមែនទេមុនយើងទៅមុខទៀតយើង save វាម្ដងសិនទៅមែនទេអូខេយើងទៅ file នេះឬក៏ចុចអាមួយនេះក៏បានដែរវាដាក់ថា save នេះវាសួរយើងយើងចង់ដាក់ save គេអានេះយើងដាក់ protect goal ទៅ save អង់គ្លេសទៅចុះហើយ save កន្លែងណានេះកម្មវិធី save អ្នកបងប្អូនចេះរួចហើយហើយចុច save វាទៅរងចាំវាមកសន្ទុះចាំយើងឃើញអាឈ្មោះកន្លែងនេះវាដូរអានឹងវា save របស់យើងហើយហើយអាវាដូរដាក់កន្លែងនេះដែរនេះអូខេវា save រួចហើយហើយយើងនឹងដាក់លេខឲ្យវាថាលេខវាហ្នឹងពេលយើងដាក់លេខវាអាពាក្យរបស់វាវាហៅ dimensiondimension ហ្នឹងពេលយើងដាក់លេខឲ្យវាព្រោះធម្មតាជាងគេត្រូវការដឹងលេខហ៎គេមិនដឹងកាត់ឈើប្រវែងណាឬដើម្បីផលិតអានឹមហ្នឹងឲ្យយើងហ
ប្រហែលកន្លះម៉ែត្រ1ម៉ែត្រ2ម៉ែត្រ10ម៉ែត្រគេវាអត់ដឹងព្រោះយើងផ្ដល់លេខឲ្យគេដូចជាយើងនឹងមកអាខាងលើនេះយើងចុច dimension នេះពេលយើងចុចទៅហ្នឹងទៅណាឬក៏ផ្លូវកាត់អក្សរ D ណាផ្លូវកាត់អក្សរ D ឬក៏បើយើងជិលទន្ទិញអីយើងមកចុចនេះឲ្យចុចទៅហ្នឹងទៅគំថាបើយើងរៀនផ្លូវកាត់របស់វាក៏ល្អដែរវាលឿនកិច្ចការយើងបងអូខេយើងចុចអាមួយហ្នឹងអា D ហ្នឹងរួចហើយយើងអូកណ្ដុលមកយើងត្រូវការប្រាប់ប្រឯងគេមែនទេពីអាជ្រុងខាងណាមកអាជ្រុងខាងស្ដាំមកជ្រុងខាងស្ដាំនេះហើយរុញវាទៅលើចេញតិចចុចបាទនេះថាពីតំណែមកតំណែវា1113មីលីម៉ែត្រពុង21ណា1113ពុង21មីលីម៉ែត្រដូចតែពីអាកាត់ជ្រុងហ្នឹងមកអាកាត់ជ្រុងនេះចាក់កណ្ដាលរបស់វាអាកណ្ដាលរបស់វាយើងអាចចុចអាហ្នឹងហើយចុចទៅចំអាកណ្ដាលរបស់វានេះហើយអានេះវាដូចរៀងកញ្ឆក់អញ្ចឹងអានេះអ្នកទាំងអស់គ្នាមើលវីដេអូរៀងប្រមាណតិចយើងចុចអញ្ចឹងទៅអចុចរងទៀតដើម្បីវាគូសពីកន្លែងហ្នឹងមកកន្លែងហ្នឹងហើយយើងត្រូវការដាក់អីទៀតអាកែងរបស់វាកន្លែងនេះគេត្រូវការបើយើងអ្នកគូសប្លង់ឥឡូវគូស៊ូមចូលតិចនេះអាកែងកន្លែងនេះអ្នកទាំងអស់គ្នាឃើញទេវាដាក់អ10ហ្នឹងបានគេថា radius ណាដូចតែយើងគាត់តែចុចហ្នឹងទៅយើងដាក់តែនេះចុះចុចម្ដងទៀត zoom out តិចអាហ្នឹងអាកែងមកវាអាក្រោមនេះក៏មានកែងដែរដូចតែយើង zoom ចូលតិចព្រោះអានេះបើរូបទូចពេកវារកអត់ឃើញហ៎ក៏យើងនេះនេះនេះអ្នកទាំងអស់គ្នាឃើញហ៎ zoom ចូលតិចហើយយើងរៀងដាក់វាប្រហែលកន្លែងនេះចាំមកយើង zoom out វិញអូខេហើយអានេះវារងចាំយើងដាក់ដាក់ dimension ហ្នឹងខែមទៀតបើយើងចង់ដោះវាវិញយើងចុច escape នៅលើ keyboard ចុច escape វាដោះចេញវិញហើយដោះចេញវិញយើងអាចចុចកណ្ដោកណ្ដាលអូវាពិនិត្យមើលអីខែមទៀតហើយឥឡូវយើងនឹងដាក់កែងកន្លែងនេះពីព្រោះអីអាកន្លែងនេះវារៀងផ្ដេកចេះហ៎តោះជាងគេដឹងត្រូវការដាក់កែងប្រហែលទៅអូខេយើងទៅអា dimension ហ្នឹងទៀតហើយគេក៏ត្រូវការដឹងវាប្រវែងណាដែរមែនទេដូចតែយើងអាចចុចពីតាមនេះមកតាមនេះពីតាមណមកតាមណវា76.49មីលីម៉ែត្រឥឡូវយើងនឹងរៀនដាក់កែងអាកន្លែងនេះវារៀងប្រឆាត់ចេះមែនទេដូចតែវាត្រូវមានកែងឯខ្លះហើយអាកន្លែងនេះក៏កែងដែរព្រោះវារៀងអក្សរ V នេះហ៎នេះមកចេះវាត្រូវមានកែងកន្លែងនេះហើយដូចតែយើងនឹងរៀនដាក់កែងយើងចូលទៅអាមួយនេះមុនគេយើងមកអា dimension នឹងទៀតដូចហើយយើងដាក់អាមួយនេះតែវាដាក់ថា angular dimension ហ្នឹងបាទតែយើងចង់ដាក់កែងដូចតែយើងចុចអាមួយហ្នឹងទៅវាហើយដើម្បីដាក់កែងវាត្រូវការដឹងពីត្រឹមណាទៅត្រឹមណាយើងចុចអាមួយនេះឬហើយយើងចុចអាខាងនេះអ្នកទាំងអស់គ្នាឃើញអាលេខកែងវាចេញមកហើយហើយយើងប្រើកង់កណ្ដាល zoom ទៅហើយពេលយើងពេញចិត្តហើយយើងចុចគឺវាដាក់ឲ្យហើយបាទន័យថាចន្លោះអានេះហើយខាងនេះគឺ 104.11 ដឺក្រីឥឡូវយើងនឹងរៀបដាក់កែងមួយទៀត
ពោះអាកន្លែងនេះដូចអាសវីនេះវាមានអាឆ្វេងហើយនិងអាស្ដាំបាទណាវាមានឆ្វេងហើយស្ដាំដូចតែយើងអ្នក design អឺតោះយើងដាក់អារ៉ង4បាអាមួយខាងនេះវាខុសគ្នាពីអាមួយនេះតោះតែយើងដាក់លេខវាទាំងពីរបើសិនជាវាដូចគ្នាទេយើងដាក់វាតែម្ដងទេក៏បានដែរឥឡូវយើងនឹងដាក់វាខាងនេះចុះបាទណាយើងទៅ dimension ទៀតទៅ angular នេះបាទនេះថាយើងចង់ដាក់កែងចុចអានឹងមកចុចអាបន្ទាត់ទី1ចុចអាបន្ទាត់ទី2វាចុចអាកែងនេះមកហើយចុចដាក់ហើយបន្តនេះចុះបាទណាចុច 46.69 degree បាទនេះថាអានេះហើយនឹងអានេះគឺកែងរបស់វាប៉ុណ្ណឹងហើយចេះយើង zoom ចាញ់បន្តិចដល់ពេលយើង zoom នេះចិត្តទៅគ្រូទុំឃើញអាបន្ទាត់របស់វានេះអ្នករកគេឃើញអាបន្ទាត់វាពីរនេះអានេះវាអត់ត្រឹមត្រូវរបស់វាទេមែនទេវាត្រូវបើយើងវាស់ពីកន្លែងតែមួយវាគួរបន្ទាត់វាតែមួយទេចាំយើងជួសជុលអាហ្នឹងលើក្រោយឥឡូវនេះយើងពិភាក្សាអំពីអាកែងរបស់យើង 46.69 នេះអាហ្នឹងកែងកន្លែងនេះហើយនឹងវាក៏ជាកែងអាខាងស្ដាំនោះដែរណាខាងស្ដាំតំបន់កន្លែងនេះដូច្នេះយើងនឹងយើងចង់ដាក់លេខកន្លែងនេះម្ដងទៀតក៏បានឬក៏យើងអាចអារបស់យើងមួយនេះយើងអាចចុចវាខាងស្ដាំទៅហើយទៅ edit view អូយើងចង់ដាក់ annotation ណា annotation យើងចង់បន្ថែមទៅសេអសចុចអា text ហ្នឹងទៅហើយយើងចុចកន្លែងនេះមកហាអា text របស់យើងហ្នឹងយើងគ្រាន់តែចុចអាកន្លែងដែលយើងចង់សរសេរហ្នឹងវាយចុច2អញ្ចឹងចុច enter អូចុចកន្លែងទៅទេនេះនៅពេលយើងដាក់អាខ្វែងយើងក្អែក2អញ្ចឹងអ្នកដែលចេះអានប្លង់ដឹងហើយវា2កន្លែងណាបានន័យថាអាកន្លែងនេះហើយនិងអាកន្លែងនេះគឺវាដូចគ្នាដូចតែនៅពេលគេកាត់ឈើឬក៏ផ្គុំឈើគឺគេធ្វើ2កន្លែងហ្នឹងហើយហើយយើងខ្វះខាតអីទៀតយើងដូចយើងត្រូវការដឹងអាកពស់របស់វានេះមែនទេពីធំនេះមកធំនេះកពស់ម៉ែនទៅដូច្នេះយើងត្រូវដាក់អាខាងនេះវាដូចរឿងចង្អៀតហើយយើងមិនដាក់ខាងស្ដាំឬក៏យើងដាក់អាលេខហ្នឹងនៅខាងនេះទៅក៏បានដែរមិនបាច់មកបុកសម្រុបតាមួយខាងនេះទេណាដូច្នេះយើងចង់ដាក់នេះក៏បានដាក់នេះក៏បានក្នុងឧទាហរណ៍នេះគ្រូដាក់អាមួយនេះចុះណាដាក់អាកន្លែងនេះចុះដូចតែយើងនឹងទៅ dimension ទៅកូផ្លូវកាត់អសត D ហ្នឹងហើយយើងចង់បានអាពីលើនេះមែនទេអាពីលើនេះហើយនឹងអាខាងក្រោមនេះអានេះវាវាពីសំនេះយើងអាចចុច escape ដើម្បីដោះវាចេញវិញម្ដងទៀតឬកូផ្លូវកាត់អសត D ដោយសារតែអាខាងក្រោមនេះវាមូលដែលតែសាងក្រោមនេះវាមូលវាមិនអាចវាស់បានទេដូច្នេះយើងឲ្យវាវាស់ពីត្រឹមនេះមកត្រឹមអាវងនេះចុះអានេះ 129.25 មីលីម៉ែត្រគេយើង zoom out បន្តិចយើងត្រូវការដាក់កែងនៅកន្លែងនេះដែរមែនណាគេយើងនឹងទៅអានេះទៅ angular នេះចុចចុចបន្ទាត់ទី1ចុចបន្ទាត់ទី2
គេខ្ញុំដាក់ទៅនេះចោះដូចថាកាយបោះវានេះ109.05 degree អានឹងអាបន្ទាត់នេះហើយនឹងអាបន្ទាត់នេះហើយដោយសារអាមួយខាងឆ្វេងនេះវាដូចអាមួយនៅខាងស្ដាំនេះដែរយើងអាចដាក់គុណ2យ៉ាងក៏បានឬក៏យើងមកដាក់វាម្ដងទៀតខាងដែរក៏បានណាទៅសេឲ្យអាកុំព្យូទ័រដាក់109.05ខាងដែរក៏បានគ្រាន់តែបើយើងទៅសេអញ្ចឹងវាចង្អៀតទៅអាលេខរបស់យើងវាស្ញេះពេកយូដូច្នេះបើយើងសរសេរគុណ2ហើយវាល្អជាងយើងយកព្រួយដាក់នេះមកហើយចុចស្ដាំទៅហើយយើងចុចទៅក្រោម annotation នេះចុចអាហ្នឹងមកដូច្នេះយើងចុច text អាមួយនេះហើយវាសួរយើងចង់ដាក់នៅណាយើងដាក់ថានៅកន្លែងនេះហើយចុចវាទៅយើងវាយxp យ៉ាងទៅណាចុចវាបាត់អានោះទៅណាបាត់ហើយអូខេចេញមកហើយហើយអានេះបើយើងចង់អូសវាយើងអាចចុចវាម្ដងហ្នឹងទៅវាមានអាស័យ4ជ្រុងនោះអ្នកនរគ្នាឃើញអា4ជ្រុងនេះនេះអា4ជ្រុងកាត់ជ្រុងនេះយើងអាចចុចអា4ជ្រុងឡើងចុចឲ្យអូសទៅយើងចង់បានកន្លែងណាចុចកណ្ដោម្ដងទៀតណាអាហ្នឹងបើយើងចង់សេរីវាយើងចុចអាហ្នឹងហើយយកវាមកដាប្រហែលប៉ុណ្នេះចុចដូចវាទទួលយកកន្លែងហ្នឹងហើយយើងចុចកន្លែងទៅទេម្ដងមកណា zoom out តិចពិនិត្យមើលវាជួយគ្រូនឹងលុបអានេះចោលវិញលុបអា10នេះគាត់ចុចវាម្ដងឲ្យជ្រើសរើសចុច delete វាលុបចុចនេះម្ដងចុច delete វាលុបចុចនេះម្ដងចុច delete វាលុបយើងត្រូវការដាក់កែងអាកែងចន្លោះនេះអាខាងក្រោមនេះមែនណាដូចយើងទៅ dimension ទៅ angular ចុចអា tray នេះចុចអា slam នេះយើងកាយរបស់យើងយើងដាក់ចេះកូបានរកគេឃើញអា2ដាក់ដល់46.69យើងដាក់ចេះកូបាន133.31ពួកណាចេះអានថ្លង់គេចេះគេយល់ថាយើងចង់បានអីហើយដូច្នេះយើងអ្នកគូថ្លង់ហ្នឹងយើងដាក់លេខឲ្យគេងាយស្រួលអានអាថ្លង់របស់យើងហ្នឹងឯងព្រោះបើថ្លង់យើងរញ៉េរញ៉ៃគេអាចផលិតគ្រឿងរបស់យើងខុសដូច្នេះវាសំខាន់យើងសរសេរលេខឲ្យងាយស្រួលអានងាយស្រួលយល់ដើម្បីគេផលិតមិនខុសអូខេយើងដាក់អានេះចុះចុចដើម្បីវាទទួលយក 133.31 degree ហ្នឹងហើយដោយសារអាកែងខាងនេះអាខាងស្ដាំនេះវាដូចអាខាងឆ្វេងដែរណាដូចអាខាងឆ្វេងនេះយើងអាចដាក់វាគុណ2ទៅដូចថាយើងអាចយក control ដាក់លេខ133នេះចុចស្ដាំចុច annotation ខាងក្រោមនេះចុចឆ្វេងចុច text ហើយយើងចង់ដាក់វាកន្លែងនេះចុចវាហើយ y ខ្វែងជើងឯ2អានេះវាទទួលយកហើយហើយយើងចុច close នេះទៅនេះចុចអា close នេះទៅចាំវាមកសន្ទុះហើយវាសរសេរឲ្យដូចតែពួកអ្នកចេះអានថ្លង់យល់ហើយអាកែងខាងនេះគឺ2ដងបានន័យថាខាងឡើងហើយនឹងខាងឆ្វេងខាងនេះហើយយើងមើលអារបស់យើងនេះយើងខ្វះខាតអីទៀតគេត្រូវការដឹងអាកំរាស់ឈើរបស់យើងនេះយើងចង់បានកំរាស់ណាមែនទេដូច្នេះយើងអាចទៅ dimension អា D របស់វាហ្នឹងយើងចុចអាបន្ទាត់ហ្នឹងចុចអាបន្ទាត់នេះមកខាងក្រៅទៀតមកចុចវាទៅវាដាក់ឲ្យហើយចំណុចមួយអ្នកទាំងអស់គ្នាចង់ចាំអានេះគ្រូឃើញតាមអ៊ីនធឺណិតដែលអ្នកបង្រៀនប្រា fusion អីហ្នឹងហើយអាអ្នកបង្រៀនប្រើ fusion ហ្នឹងមិនដឹងជាពួកវាស្វាករមែនទេមិនអីមិនអាហ្នឹងយើងវាមិនដឹងប្រវត្តិរបស់គេដែរគាត់មិនដឹងអ្វីដែលគ្រូបង្ហាញនេះវាអត់ល្អទី1
នៅពេលយើងដាក់ dimension របស់វាហ្នឹងយើងមិនគួរគូកាត់អ្វីយ៉ាងទេអានេះវាពិបាកអានអាប្លង់របស់យើងដូចថានេះយើងគួរលុបវាចោលទៅដាក់កន្លែងណាផ្សេងទៅវិញចង់ចាំអានេះដូចយើងទៅសេណោតផ្លេងពេលអាណោតយើងទៅសេអញ្ញាញ៉ៃអានេះគ្នាអានណោតរបស់យើងហ្នឹងវាពិបាកអានដូចថាវាអាចលេងបត់នឹងខុសដូចថាយើងខារឿងប្លង់នេះដូចគ្នាអញ្ចឹងដែរយើងចង់ធ្វើឲ្យវាងាយស្រួលអានដូចថាយើងចុចអាលេខ47អីចុច escape សិនចុចលេខ47នេះដើម្បីឲ្យវាជ្រើសរើសពេលវាជ្រើសរើសវារៀងពណ៌ខៀវអញ្ចឹងហើយយើងចុច delete ដើម្បីលុបវាចោលបាទនេះថាយើងដាក់កន្លែងនេះដាក់អត់ល្អទេយើងទៅរកកន្លែងផ្សេងដាក់វិញអូខេយើងរកមើលកន្លែងណាយើងគួរដាក់វាពួកបងយើងមិនមានដល់3អូមានអានេះផងហើយវាមានអាខាងនេះផងមែនទេមើលយើងដាក់កន្លែងណាកន្លែងគូសាអាកន្លែងនេះមួយទៀតកែរូវាទទួលយកអានេះអានេះចត់អានេះល្អជាងអ្នកត្រង់គេឃើញអត់វាដាក់ចេះបាទថាវាអត់គូអាបតបច្ចោនេះនេះអាបតបច្ចោនេះវាមិនគូកាត់នេះដូចលើកមុនដល់គូកាត់ហ្នឹងជាងផលិតរបស់យើងវាពិបាកអានប្លង់ដោយសារវាកាត់អាកំនូរបស់យើងបាទយើងដាក់ចេះវាល្អជាងណាអញ្ចឹងគេអាចអានយល់វា 47.26 មីលីម៉ែត្រដែរអូខេហើយយើងពិនិត្យប្លង់របស់យើងយើងគឺគ្រប់ហើយអាមួយហ្នឹងអាខុសមួយគឺបន្ទាត់វាគូដល់2ដងហើយអានេះវាបញ្ហារបស់អា fusion អូខេគ្រូនឹងលុបអា555នេះចោលគាត់ទៅចុចអា555ចុច escape ម្ដងសិនហើយចុច555ដើម្បីវាជ្រើសរើសចុច delete ដើម្បីវាលុបចោលយើងនឹងទៅអា dimension ម្ដងទៀតអស D ផ្លូវកាត់យើងនឹងចង់បានអាបន្ទាត់មួយនេះមកដល់អាពាក់កណ្ដាលរបស់វានេះមែនទេអានេះវាដាក់ឲ្យ555យើងចុច escape ម្ដងសិនដើម្បីដោះវាក៏ថា555របស់យើងនេះវាជាន់ណា1113នេះយើងអាចចុច555ហ្នឹងម្ដងដើម្បីវាចាញ់អាស្អី4ជ្រុងនោះគេឃើញអា4ជ្រុងយើងចុចអា4ជ្រុងហ្នឹងហើយរៀងអូសវាមកក្រោមទីមើលវាចាញ់អីដែរអានេះវាដាក់ឲ្យអូសអូខេមកអូសចុងនេះទៅវិញអានេះត្រឹមត្រូវហើយចុចកន្លែងទៅទីនេះមកអ្នកគាត់គេឃើញអីអត់វាពួកអា555ហ្នឹងយើងវាស់បន្ទាត់តែមួយជាមួយអា1113នេះណាអាលើកមុនវាមានបន្ទាត់ដល់2អាដល់អាគ្នានេះអានប្លង់ហ្នឹងវិញហើយអូខេយើងពិនិត្យមើលប្លង់របស់យើងខ្វះខាតអីអូខេយើងត្រូវការកម្ពស់មែនទេអាកម្ពស់នេះនេះអាពីចំនេះមកតាមនេះកម្ពស់ប្រមាណទៅមែនទេអាហ្នឹងយើងអាចទៅអាមួយទៀតនេះអាមួយខាងស្ដាំនេះនេះអាមួយខាងស្ដាំនេះអូខេគឺដាក់ចេះចោះហើយយើងទៅ dimension ចុចអាលើនេះមកចុចអាក្រោមគេមកអស់នេះមកអូវាមកចេះមកចុចដូចតែវាបានន័យថាអាកម្ពស់អស់លេខនេះមកដល់អាទាបអស់លេខនេះលេខរបស់វាគឺ 176.11 មីលីម៉ែត្រណាដូចតែនេះយើងដាក់ពីនេះមកវិញពួកដាក់ពីខាងនេះទី1វាចង្អៀតអាលេខរបស់យើងវាច្រើនដល់លេខវាច្រើនអាបន្ទាត់នេះវារត់កាត់គ្នាវាអ្នកគាត់គេមើលនេះឃើញនេះបើយើងគូញ៉ាឃើញវារត់កាត់អាបន្ទាត់របស់អា133នេះណាមែនទេហើយបើយើងគូអាបន្ទាត់ខាងនេះវាអត់អីទេគាត់ថាអាបន្ទាត់ខាងក្រោមនេះវារត់កាត់គ្នានៅពេលវារត់កាត់គ្នានេះឯងវាអត់ល្អអាប្លង់របស់យើងវាពិបាកអានអូខេអានេះមើលអានេះវានៅជាប់ dimension ហ្នឹងចុច escape ម្ដងដើម្បីដោះវាចេញដូចតែរាល់ទៅយើងមកអា dimension
យើងចោចអាហ្នឹងវាចេញស្អីនេះមកតែបងគេឃើញថាវាមានអសអីនៅគៀនព្រួយរបស់យើងហ្នឹងឯងដល់បែយើងដោះវាចេញវិញយើងចុច escape ណាចុច escape យើងដោះវាចេញវិញអូខេអឺយើងពិនិត្យមើលទៀតយើងខ្វះខាតអីយើងប្លង់របស់យើងដូចគ្រប់ហើយតែប៉ុណ្្នឹងឯងដូចជាលេខរបស់យើងអឺអូខេគ្រូពិនិត្យមើលនេះសិន I know I know I know អាលេខ76នេះយើងមិនបាច់ត្រូវការផងយើងចុច76នឹងម្ដងហើយចុចទៅ delete ទៅពីព្រោះឲ្យយើងដឹងកែងត្រូវការផលិតវាប្រមាណហើយអាតំបន់កន្លែងហ្នឹងវា 104.11 degree យូបើយើងដាក់អាម៉េចហ្នឹងយើងដាក់បានហើយក៏មិនថាវាអត់មានប្រយោជន៍អ្នកនរគ្នាគិតញ៉ែអាលេខរបស់យើងវា 1113.21 ពីត្រឹមនេះដល់ត្រឹមនេះមែនទេហើយយើងបានប្រាប់គេឲ្យថាបើយើងវាស់ពីអាជ្រុងខាងណេះមកកណ្ដាលហ្នឹងគឺ555នេះនៅពេលយើងដាក់555ហ្នឹងហើយគេដឹងអាប្រវែងមកខាងណេះរួចហើយព្រោះយើងអាចយកអាហ្នឹងដកអាហ្នឹងហ៎បាទន័យថាយើងមិនបាច់ទៅដាក់អា dimension កន្លែងនេះទៀតទេយើងដាក់វាចេះសបានហើយអាហ្នឹងវាចូលអញ្ញាញ៉ាយទៅវិញព្រោះវាអត់មានប្រយោជន៍ព្រោះពួកជាងគេចេះដកលេខទៅហើយគេយកលេខហ្នឹងដកលេខហ្នឹងទៅវាចាញ់អាចម្លើយហ្នឹងមកបាត់ហើយហើយអាវ័យមួយយើងចង់ដាក់គឺអ្នកនរគ្នាមើលអាគំនូរធាតុដើមរបស់យើងនេះនេះគំនូរនេះអានេះគឺស្រីណុតប្រើអា fillet អាយុមែនទេនេះពួកវាវារៀងមូលមូលយល់នៅពេលយើងដាក់អាមូលហ្នឹងនេះឃើញអាប្លង់របស់យើងវាមានមូលដែរមែនទេវាមូលកាច់ជ្រុងនេះក្រោមនេះកន្លែងនេះយើងអាចដាក់អា dimension នេះយើងទៅ radius dimension ណាអាមួយកន្លែងនេះចុចហើយយើងមក zoom ចូលតិចដើម្បីអ្នកនរគ្នាងាយមើលយើងចុចអា radius ហ្នឹងចុចចំណងទៅហើយយើងអូសវាចេញមកចុចបានន័យថាវាដាក់អត់ដល់របស់យើងហើយអាកែងរបស់យើងហ្នឹងអា radius របស់យើងហ្នឹងគោលការណ៍របស់យើងអ្នកនរគ្នាមើលអាប្លង់ធាតុដើមនេះណាអាប្លង់ធាតុដើមនេះគឺយើងគាត់ដាក់វាដើម្បីកុំឲ្យវាមុតដៃយូមែនទេដើម្បីកុំឲ្យមុតដៃដូចតែយើងអាចដាក់អ10អញ្ចឹងនៅពេលយើងអ10អញ្ចឹងយើងទៅសេបញ្យលពីក្រៅយើងអាចទៅសេណោតមកដល់ខាងក្រៅនេះហើយគូបង្ហាញអាផ្លង់នេះតិចមកនេះអានេះបែរអ្នកគ្រីបែរមើលមិនឃើញនៅអាម្ដុំនេះគេដាក់ណោតយេបងគេឃើញវាដាក់ណោតទេពួកអ្នកអានប្លង់គេអានអស់ហ្នឹងឯងអាអ្នកគូប្លង់មួយនេះគេថាគេចង់បានលៀបឆ្នាំពណ៌ប្រផេះអាកន្លែងនេះចង់បានអាស្លាបរបស់វានេះ flat bla propeller បានន័យថាស្លាបយន្តហោះនេះគេចង់បានលៀបឆ្នាំពណ៌ខ្មៅហើយអាកន្លែងអាតំបន់ខាងលើហ្នឹងគេចង់បានកណាត់ and bleach បានន័យថាកណាត់ធាតុដើមមិនចង់ឲ្យលៀបអា bleach នោះទេហើយកណាត់វាមានច្រើនយ៉ាងមែនទេវាមានកណាត់ធ្វើមកពីគោធ្វើមកពីសំឡៃធ្វើមកពីសោតមកមួងអីអស់ហ្នឹងគេប្រាប់ឲ្យគេចង់បានកណាត់មួយនេះមូសលិនណាមូសលិនពណ៌មិនសសុតទេអ្នកនរគ្នាឃើញគេបញ្ចូលប្រាប់អស់ហ្នឹងឯងដូចគេនៅពេលគេបញ្ជូនប្លង់នេះទៅឲ្យរោងចក្ររោងចក្រគេផលិតតាមយើងហ្នឹងឯងអាហ្នឹងចំពោះដែររោងចក្រដែលចេះអានប្លង់ត្រឹមត្រូវហើយអាលេខ1លេខ2អីដែលយើងនិយាយគ្នាហ្នឹងអ្នកនរគ្នាឃើញនេះយើងអាចដាក់យ៉ាងហ្នឹងលេខ1យើងអាមាញ់របស់យើងអាអត់10ពូមែនទេអត់10យើងគ្រាន់តែសេថាយើងគ្រាន់តែចង់កុំឲ្យវា
វាមុតយើងគ្រាន់ធ្វើឲ្យវាឡើងអាហ្នឹងយើងឲ្យសេរីភាពជាងអនេះអាកន្លែងនេះយើងគ្រាន់តែចង់បានឲ្យវាឡើងអឺមិនឡើងទេអានេះពាក្យខ្មែរហៅអីទេអឺមូលមែនទេយើងចង់ឲ្យវាមូលកុំឲ្យវាស្រួយព្រោះស្រួយវាអាចមុតដៃយោដូច្នេះយើងគ្រាន់ប្រាប់ជាងថាយើងអត់ចង់បានកន្លែងនេះស្រួយយើងគ្រាន់ចង់បានអឺឲ្យវាមូលហើយបើយើងដឹងលេខពិតប្រាកដអានេះអាអាកែងរបស់វានឹងលេខពិតប្រាកដយើងអាចទៅសេលេខពិតប្រាកដទៅបើយើងដឹងឧទាហរណ៍យើងចង់បាន5មីលីម៉ែត្រ20មីលីម៉ែត្រអីយ៉ាងនោះយើងទៅសេលេខម៉ាច់ម៉ាច់យ៉ាងទៅគេដឹងហើយហើយយើងចង់បានប្រមាណកន្លែងបើយើងចង់បានទាំងអស់យើងប្រាប់គេថា5មីលីម៉ែត្រគ្រប់ទីកន្លែងដូច្នេះគេធ្វើតាមយើងហ្នឹងឯងឬក៏យើងអាចទៅសេណៅខាងក្រោមនេះក្នុងប្លង់របស់យើងហ្នឹងនេះយើងមកសេខាងក្រោមនេះយើងអាចទៅសេអ10របស់យើងហ្នឹងយើងចង់បានវាប្រហែល5មីលីម៉ែត្រ5មីលីម៉ែត្រគ្រប់កន្លែងហើយយើងទៅសេបើប្លង់ហ្នឹងយើងបំរុងផ្ញើឲ្យរោងចក្រខ្មែរយើងទៅសេសរខ្មែរទៅបើប្លង់ហ្នឹងផលិតចេះអានអង់គ្លេសយើងទៅសេអង់គ្លេសអញ្ចឹងទៅពួកអ្នកអានប្លង់គេយល់ហើយហើយយើងបន្ថែមអសរបស់វាហ្នឹងយើងមកអា text នេះណាយើងមកអា text ហ្នឹងយើងចុចអញ្ចឹងទៅហើយពេលយើងចុចអញ្ចឹងទៅវាឲ្យឱកាសយើងបដូរ font បដូរអីនៅកន្លែងនេះអត់ទៅហុំអសរអីវានៅហ្នឹងឧទាហរណ៍យើងទៅសេអានេះនឹងសេខ្មែរបានអត់មើលគ្រូមិនដែរគូប្លង់ភាសាខ្មែរអានេះណៅណៅនឹងខ្មែរហៅអីទៀតអានេះគូសេអង់គ្លេសហ្នឹងហើយយើងចុច enter ទៅលេខ1យើងចង់បានអា10ហ្នឹងយល់អា10យើងចង់បាន5មីលីម៉ែត្រអានឹងបើយើងដឹងលេខពិតប្រាកដហើយយើងថាទាំងអស់អាកន្លែងកន្លែងណាស្រួយស្រួយយើងអាកន្លែងណាជ្រុងស្រួយស្រួយហ្នឹងយើងចង់បាន5មីលីម៉ែត្រហើយលេខ2ឈើរបស់យើងនេះយើងចង់ប្រើឈើអីគេឧទាហរណ៍សុកខ្មែរនឹងមានឈើអីអឺដោយឧទាហរណ៍នៅអាមេរិកនេះវាមានឈើដើម cherry ដូច្នេះយើងអាចថាឈើយើងចង់បានផលិតមកពីឈើ cherry ដើម cherryហើយយើងចង់បានលាបពណ៌អីចឹងទៅតែបងប្អូនខ្ញុំយល់ចំណុចហ្នឹងហើយការតម្រូវរបស់យើងប្រមាណយើងទៅសេកន្លែងហ្នឹងហើយណាលេខ5អីចឹងទៀតនេះអូវមកក្រោមតិចទៀតហើយនៅពេលយើងចប់ហើយយើងចុចអា close នេះទៅអ្នកបងប្អូនឃើញហើយអានេះយើងអាចទៅសេរួចយើងអាចអូបានហើយយើងចុចវាម្ដងវាចេញអាស្អី4ជ្រុងនេះហើយយើងចុចអា4ជ្រុងហ្នឹងហើយអូអូខ្សែកន្លែងដែលយើងចង់បានហ្នឹងចុចវាម្ដងទៀតវាទម្លាក់កន្លែងហ្នឹងឲ្យឬក៏យើងចុចអាហ្នឹងមកមកដាក់អាហ្នឹងវាគេសម្បូរដាក់វានៅកាច់ជ្រុងយ៉ាងណាបងប្អូនមើលប្លង់នេះចាអានេះប្លង់skylab អាហ្នឹងដូច satellite ដែលវាជួងទៅអវកាសអាហ្នឹងគេទៅសេយ៉ាងណាបងប្អូនមើលអានេះប្លង់ពួកប្លង់គូប្លង់មែនទេហ្នឹងអានេះប្លង់យន្តហោះអានេះប្លង់ submarine អានេះប្លង់ខ្មែរហៅឯង rocket អានេះហៅគេជ្រួចឯងខ្មែរហៅគេជ្រួចឯងមែនទេហើយអានេះអ្នកស្គាល់គេឃើញគេបញ្យល់ប្រាប់គេចង់បានដៃនេះប្រវែងនេះផលិតប្រើម៉ាស៊ូតអីយ៉ាងទៅដូចតែអាណោតរបស់យើងនឹងវាដូចគ្នាយ៉ាងដែរអាវ័យដែលយើងព័ត៌មានអ្វីដែលជាងគេត្រូវការដើម្បីគេផលិតអាហ្នឹងឲ្យយើងផ្ដល់ព័ត៌មានហ្នឹងឲ្យគេ
ណាដើម្បីគេផលិតអាវុធហ្នឹងឲ្យយើងអូខេនៅចំពោះចុងក្រោយយើងនឹងពិភាក្សាតំបន់កន្លែងនេះពីព្រោះអីយើងត្រូវការដឹងថានរណាអ្នកគូប្លង់ហើយអាវុធនេះឈ្មោះវាអ្វីដែរព្រោះយើងត្រូវការនិយាយឆ្លងឆ្លើយគ្នាបើមិនចឹងទេយើងនិយាយគ្នាតាមទូរស័ព្ទអាបងមួយនេះហ្នឹងអាមួយណាមួយនេះអូបើយើងថានឹមណានឹមកោហ្នឹងឬក៏យើងអាចហៅវាអា section កោ section ខកោងោអីចឹងទៅវាងាយស្រួលនិយាយគ្នាអាចំពោះមួយនេះយើងនឹងពិភាក្សាអាតំបន់នេះដែលយើងត្រូវការដាក់ចំណងជើងដាក់ស្អីអស់ហ្នឹងដូចតែអានេះវាងាយស្រួលយល់ឯ project របស់យើងនេះ project អីគេយើងផ្ដល់ឈ្មោះឲ្យវាទាំងឡាយហ្នឹងទៅឧទាហរណ៍របស់យើង project យើងនេះវាជារតេះគោខ្មែរយើងសរសេរចឹងទៅរតេះគោខ្មែរអាសអបរបស់វានេះនៅពេលយើងបង្កើតអានេះវាអា fusion នេះវាបង្កើតឲ្យយើងនោះយើងអាចដូររចនារបស់វានេះក៏បានដែរហើយអ្នកបងគ្នាអាចអានឯកសាររបស់វាទៅបើចង់បដូររចនារបស់វាហ្នឹងក៏បានដែរមួយដែលវាផ្ដល់ឲ្យនេះវាល្អត្រឹមត្រូវរបស់វាទៅហើយដូចយើងទុកវាចោលយ៉ាងប្រើវាចឹងក៏បានដែរយើងចុចនេះ2ដងចុចកន្លែងឈ្មោះស្រីណត់នេះ2ដងពេលយើងចុចចឹងទៅវាផ្ដល់ឱកាសឲ្យយើងកែដូចយើងចុចឈ្មោះហ្នឹងអានេះវាជារតេះគោខ្មែរដូច្នេះគ្រូទសេខ្មែររតេះគោខ្មែរអានេះវាដក clear យ៉ាងfusion អានេះវាបញ្ហារឿង fusion មានបញ្ហាយើងនេះក៏ប៉ុន្តែប៉ុន្តែយើងវាអាចដឹងថាអានេះវាជា project រតេះគោខ្មែរទីឯអា title របស់វានេះគឺជាចំណងជើងហើយចំណងជើងនេះស្រីណត់ដាក់ថាទូខាងមុខដូច្នេះបើអាគំនូររបស់យើងហ្នឹងវាទូខាងមុខមែនអាហ្នឹងវាទូខាងមុខមែនហើយវាចប់គ្នាហើយឬក៏យើងអាចហៅវានឹមកោឬក៏ section 1 section 2អីយ៉ាងទៅក៏បានដែរក៏ប៉ុន្តែបើដាក់ឈ្មោះដូចស្រីណត់នេះយើងវាងាយស្រួលនិយាយគ្នាជាងហើយយើងដឹងអាពាក្យរបស់វាហ្នឹងអាពាក្យរតេះគោហ្នឹងយើងប្រើពាក្យវាចំចំបន្តហើយទៅឧទាហរណ៍ដូចជាកង់ឬក៏ជាកៅអីឬក៏ជានឹមឬក៏ជាស្អីយ៉ាងទៅអាហ្នឹងយើងវាងាយស្រួលនិយាយគ្នាផងអូខេដល់ពេលយើងបដូរកិច្ចការហ្នឹងបដូរអក្សរដែលយើងចង់បដូររួចហើយយើងចុចអូខេនេះទៅណាវាទទួលយកហើយហើយអាគ្រូនេះឥឡូវយើងពិភាក្សា check នេះមុន check ហ្នឹងបាននេះថាឆែកបាននេះថាប្លង់របស់យើងហ្នឹងណាឥឡូវគ្រូ zoom out បន្តិចនេះអាប្លង់របស់យើងនេះនៅពេលយើងគូប្លង់មែនទេយើងមិនគូតែឯងហើយបញ្ជូនទៅរោងចក្រឲ្យផលិតទេនៅពេលក្រុមហ៊ុនមែនទេវាត្រូវការអ្នកឆែកបាននេះថាគេឆែកអាប្លង់ហ្នឹងឧទាហរណ៍សិស្សវិទូអ្នកឆែកសិស្សវិទូត្រូវសញ្ញាឈ្មោះខ្លួនឯងហ្នឹងណាសិស្សវិទូចុះណាគេអាហ្នឹងមនុស្សទី1អ្នកឆែកអ្នកណាទី2អ្នកយោស្របដូច្នេះអ្នកយោស្របឧទាហរណ៍ថាសិស្សរតនាអ្នកយោស្របបាននេះថាមានឈ្មោះអ្នកសរសេរហ្នឹងមិនចេះសរសេរទេអ្នកហ្នឹងឆែកអាប្លង់ហ្នឹងផងពួកវាមនុស្សទី1អ្នកគូមនុស្សទី2អ្នកឆែកមនុស្សទី3អ្នកឆែកហើយធម្មតានៅក្រុមហ៊ុនមែនទេអាមួយនេះគឺជាក្រសួងអីយ៉ាងដែរបងប្អូនគេទៅដូចក្រុមហ៊ុន Apple ដែលផលិតទូរស័ព្ទ iPhone ហ្នឹងដូចតែអ្នកឆែកហ្នឹងឧទាហរណ៍បុគ្គលកអីយ៉ាងដែរអ្នកឆែកហើយអ្នកយោប្រូមនេះគឺជាប្រធានក្រសួងមួយហ្នឹងណាដូចតែប្រធានហ្នឹងដែលបានឆែកហ្នឹងគឺសញ្ញាដល់ពេលអ្នកហ្នឹងសញ្ញារួចហើយគឺប្លង់ហ្នឹងអាចបញ្ជូនទៅរោងចក្របានហើយដូចតែឲ្យឈ្មោះអ្នកគូគឺសរសេរកន្លែងនេះឯងហើយថ្ងៃខែគូគឺកន្លែងនេះហើយអានេះទំហំកណ្ដាស់ណាកន្លែងហ្នឹងហើយអាខូតហ្នឹងគឺក្នុងរោងចក្រខ្លួនឯងទេដូចឧទាហរណ៍បើក្រុមហ៊ុនធំ
អាក្រុមហ៊ុនធំវាមានក្រសួងផ្សេងផ្សេងគ្នាអាហ្នឹងវាដូចការិយាល័យផ្សេងផ្សេងគ្នាវាអាចមានsection 1ឬក៏ section 2អាហ្នឹងវា code ដែលប្រើក្នុងក្រុមហ៊ុនដល់សាច់ថាក្រុមហ៊ុននីមួយនីមួយគេបង្កើតក្រសួងខ្លួនឯងហើយគំនូលេខគំនូដូច្នេះអាគំនូនេះវាលេខប្រមាណវាអាចមានលេខអាចដូចលេខឡានអីចឹងថាលេខអស់នេះគឺយើងផលិតខ្លួនឯងទេបាទនេះថាក្រុមហ៊ុនផលិតខ្លួនឯងទេយើងបង្កើតប្រព័ន្ធហ្នឹងខ្លួនឯងដូច្នេះបើ row Tesco យើងអាចចាប់ដើមអអីចឹងទៅណាអ1 A ស្អីស្អីស្អីចឹងទៅអាហ្នឹងសាច់តែយើងបង្កើតខ្លួនឯងឲ្យទៅយល់ខ្លួនឯងចំណាំខ្លួនឯងក៏មិនដែរវាអត់ព្រាវទេព្រោះលេខអស់នេះគេអាដូចឧទាហរណ៍ក្រសួងក្រសួង IT គេអាចយកអាប្លង់អស់នេះបញ្ចូលទៅក្នុង database ដើម្បីយើងងាយស្រួលរកបាទនេះថាបើគេវាយអាលេខ X1 3A ហ្នឹងវាយក្នុង computer ក្នុង database ហ្នឹងវាចាញ់អានឹមគាល់ហ្នឹងអានឹមរទេះគោហ្នឹងចាញ់មកបាត់ហើយណាឬក៏គេអាចវាយឈ្មោះថាអូស្រីណុចគូប្លង់អ្វីខ្លះដូចតែគេវាយតែឈ្មោះហ្នឹងទៅវាចាញ់ប្លង់ហើយអូស្រីណុចគូប្លង់នេះគាត់ប្លង់នេះប្លង់នេះថ្ងៃខែឆ្នាំប្រវត្តិអីនៅក្នុងហ្នឹងទាំងអស់ហើយ scale នេះយើងបានពិភាក្សាគ្នាពីមុនដែរយើងអាចសេរីទំហំ scale ឡើងបានហើយទំនន់គឺបានន័យថាអានឹមរទេះគោរបស់យើងហ្នឹងទំនន់ប្រមាណឧទាហរណ៍វាទំនន់20គីឡូក្រាមយើងសរសេរកន្លែងហ្នឹងចឹងទៅហើយអាប្លង់របស់យើងហ្នឹងវាមានតែមួយស្លឹកហ្នឹងឯងបើមានតែមួយស្លឹកយើងដាក់ចឹងទៅបើវា2ស្លឹក3ស្លឹកអីអានេះស្លឹកទីប្រមាណឧទាហរណ៍អានេះស្លឹកទី2 total គឺ5ស្លឹកដូច្នេះយើងសរសេរចឹងដើម្បីនៅពេលជាងគេអានប្លង់គេថាអូអានេះទំព័រទី2ដែរអាណាទំព័រទី1អាណាទំព័រទី3អាណាទំព័រទី4ទី5ដូច្នេះយើងទៅសេយ៉ាងដើម្បីយើងដឹងហើយខាងលើបន្តិចហ្នឹងអា ref នេះគឺមានន័យថាយើងកែវាប្រមាណដងហើយបាទនេះវាធៀបដើមយើងអាចដាក់វាថា1ចឹងទៅក៏បានដែរព្រោះអានឹងធៀបដើមឬក៏ 0 ចឹងទៅឬក៏តាទេចឹងទៅក៏បានដែរក៏ប៉ុន្តែដល់ពេលយើងចាប់ដើមកែវាហើយតោះយើងដាក់វាទីហោអាប្លង់របស់យើងនេះតែបើយើងគិតយ៉ាងឧទាហរណ៍ស្រីណុចគូអាប្លង់ហ្នឹងយ៉ាងហើយបញ្ជូនឲ្យអ្នកឆែកណាឧទាហរណ៍សិស្សវិទូអ្នកឆែកដល់សិស្សវិទូអ្នកឆែកទៅឃើញថាអារទេះគោរបស់យើងនេះអានឹមគោរបស់យើងនេះអាប្លង់យើងគូយឹតនេះគេកែលេខទៅវាទម្ងន់20គីឡូក្រាមអានេះយើងថាដូចធ្ងន់ពេកហ្នឹងតើរកកម្មវិធីបន្ថយបន្តិចមកនៅសល់តែ10គីឡូក្រាមអីយ៉ាងទៅណាកុំឲ្យវាធ្ងន់ពេកដូច្នេះស្រីណុចទៅកែសម្រួលនេះកែសម្រួលឥឡូវដើម្បីបន្ទាបវាមក10គីឡូក្រាមអាហ្នឹងកែលើកទី1ហើយហើយបញ្ជូនប្លង់ឡើងទៅឲ្យអ្នកឆែកម្ដងទៀតម្ដងនេះសិស្សរតនាអ្នកឆែកវិញម្ដងសិស្សរតនារកឃើញអ្វីខុសនោះទៅទៀតដូច្នេះធាក់អាប្លង់ឡើងមកស្រីណុចម្ដងទៀតដល់ស្រីណុចនោះកែអាចំណុចដែលថាខុសនឹងទៀតហើយដូច្នេះអាលេខនេះបើកើតទៅលេខ2ហើយដល់ពេលកែវារួចហើយបញ្ជូនទៅឲ្យអ្នកឆែកម្ដងទៀតម្ដងនេះសរសៃហាអ្នកឆៃវិញម្ដងឆៃទៅឲ្យឃើញអានេះខុសអាកន្លែងណាខុសផ្សេងទៀតដូច្នេះអាប្លង់នឹងធាក់មកអ្នកគូនឹងវិញហើយអ្នកសក្ដិយកចំណុចហ្នឹងវាធាក់ទៅមកទៅមកទៅមករាល់តែពេលយើងកែអាលេខនេះវាដូរហើយ4 5 6អីចឹងទៅណាពេលយើងកែវាត្រឹមត្រូវហើយបានបញ្ជូនទៅក្រសួងមួយទៀតក្រសួងចុងក្រោយអ្នកវាយត្រាកន្លែងនេះកន្លែងត្រាគេវាយត្រាក្រុមហ៊ុនហ្នឹងគឺប្លង់នឹងបញ្ជូនទៅរោងចក្រហើយណាក្រុមបន្ទាប់ពីហ្នឹងគឺគាត់ទៅរោងចាំរោងចក្រផលិតអាគ្រឿងមួយហ្នឹងឲ្យយើងតែប៉ុណ្្នឹងឯងដូចថាហ្នឹងអាតំបន់កន្លែងហ្នឹងអាតំបន់កន្លែងនេះ
នៅជំពូកមួយនេះយើងពិភាក្សាអំពីយើងខែអាទំហំអាទំហំគំនូរបស់យើងនេះតិចឧទាហរណ៍បើយើងគិតវាធំពេកទូចពេកអីយ៉ាងឬក៏វានៅខុសកន្លែងយើងចង់រុញវាទៅស្ដាមអីយ៉ាងទៅស្ដាមទៅជួយទៅកៅអីយ៉ាងយើងអាចចុចអាប្លង់របស់យើងម្ដងវាមានអាស័យ4ជ្រុងនេះអ្នកនរគ្នាឃើញអា4ជ្រុងនេះយើងចុចអា4ជ្រុងហ្នឹងហើយអ្នកនរគ្នាឃើញអត់យើងអាចរុញវាទៅលើទៅកៅអញ្ចឹងឧទាហរណ៍យើងសម្រាប់ចុចមកដាក់កន្លែងនេះចុចវាទទួលយកហើយចាំមួយនេះបើយើងចង់អូសវាទៅស្ដាមតិចយើងចុចហ្នឹងមកវាចេញអាស័យ4ជ្រុងនេះចុចហើយរៀងរុញវាទៅស្ដាមអ្នកនរគ្នាឃើញអីអត់អាគំនូរខាងក្រោមនេះហើយនឹងអាមួយខាងណាគូវារត់តាមដែរព្រោះអីអាមួយនេះវាមេគេយោឥឡូវគ្រូរុញវារៀងទៅស្ដាមតិចអបៃអ្នកនរគ្នាឃើញចុចអ្នកនរគ្នាឃើញអីអត់អាមួយខាងក្រោមនេះវាអង្កលទៅខាងស្ដាមដែរហើយម្ដងនេះគ្រូរុញវារៀងទៅលើបន្តិចដើម្បីឲ្យឃើញអាមួយនេះវាអង្កលទៅលើដាច់តាមដែរដូច្នេះយើងចុចអានោះមកអា4ជ្រុងនេះហើយរៀងរុញវាទៅលើចុចអ្នកនរគ្នាឃើញវាអង្កលទៅលើដែរដូច្នេះអាក្នុងអា fusion នេះវាអាគំនូរបស់យើងហ្នឹងវាអូតូម៉ាទិកវាដូចវាតជាប់គ្នាយើងកែមួយគឺវាទៅទាំងអស់ហើយអូខេឥឡូវគឺធ្វើយ៉ាងវិញចុចអា4ជ្រុងនេះចុចមកក្រោមបន្តិចហើយនឹងបន្ថែម text ចុចអានេះចុចកន្លែងនេះហើយចុចម្ដងទៀតដើម្បីវាចេញអានេះអានេះស្អីគេអានេះມັນពីមុខមែនទេពីមុខអង់គ្លេសហៅថា front យើងអាចទៅ save front view យេហើយអានេះរៀងអូវាទៅដើម្បីវាឃើញពេញពាក្យហើយយើងចុច close នេះទៅណាហើយបាទនេះវានៅខុសកន្លែងយើងចង់ឲ្យដាក់វាចំកណ្ដាលយើងចុចហ្នឹងទៅហើយអា4ជ្រុងនេះចុចរៀងកលទៅឆ្វេងបន្តិចចុចចុចកន្លែងទៅនេះមកអានេះ front view អានេះយើងមើលពីលើមែនទេយើងមើលពីលើយើងមកអា text នេះចុចនេះចុចម្ដងទៀតអូអានេះវាកំបាំងយើងលើអង់គ្លេសហៅថា top ហើយនេះវាសម្បូរសរសេរអក្សរធំទាំងអស់យើងអាចទៅ say top view យើងចុចអាកាត់ជ្រុងនេះរៀង OV អញ្ចឹងចុច close មកចុចចំណេញតិចគាត់ទៅសេរីវាចំកណ្ដាលឲ្យស្អាតចុចវាទទួលយកហើយយើងចុចកន្លែងទៅទេដើម្បីពិនិត្យវាបាទនេះថាអានេះគឺមើលពីមុខអានេះគឺមើលពីលើហើយអាមួយនេះមើលពីចំហៀងអាមើលពីចំហៀងយើងដាក់បន្ថែមវាចុចចុចអានោះហៅថា side view អសធំទាំងអស់ហើយយើងវាយរួចហើយចុច close នេះទៅណាវាទទួលយកហើយហើយអ្នកនរគ្នាមើលកម្មវិធីតារាវានេះយើងចង់ឲ្យវាស្មើគ្នាចាណាហើយអានេះយើងអាចចុចមកក្រោមនេះtitle block dimension អានេះបើយើងចង់ដូរក្រដាស់វាហើយអានេះបើយើងឧទាហរណ៍បើយើងដាក់វាចាអ្នកនរគ្នាពេលយើងដាក់ក្រោមនេះវាអត់ស្អាតទេយើងចង់តម្រង់វាឲ្យបន្ទាត់តែមួយដូច្នេះយើងចុចអានេះម្ដងវិញចុចមកតាមនេះចុចណាបាទនេះថាអានេះវាស្អាតជាងហើយនេះយើងអាចបញ្ចេញវាជា PDF ឬក៏យើងអាចបោះពុម្ពវាក៏បានដែរព្រោះថា Fusion នេះវាតម្រូវវាស្វាគមន៍មែនទេនោះយើងអាចផលិតជាប្លង់មែនទេក៏បានដែរជាមុនយើងបញ្ចប់មេរៀនយើងគ្រូសង្ខេបវាម្ដងទៀតដូច្នេះរតេះគោរបស់យើងនេះយើងត្រូវមានប្លង់វាតែមួយតែឯងអាប្លង់កណ្ដាស់វាមួយតែឯងដើម្បីយើងដាក់ឈ្មោះរបស់វានេះមួយនេះមួយដូចឧទាហរណ៍អានជាងនេះយើងហៅអីយ៉ាងទៅអានេះគូគាត់ហៅវាលេខ1អាកង់នេះយើងហៅអីយ៉ាងទៅយើងហៅវាលេខ2អាជើងឈោនេះហៅវាលេខ3អានឹមនេះហៅវាលេខ4
ហើយអាដៃអាស្អីកន្លែងកោងនេះហៅវាលេខ5អាផ្លត់ខាងក្រោមនេះហៅវាលេខ6ដូច្នេះអាមួយសន្លឹកហ្នឹងយើងត្រូវមានអញ្ចឹងយើងរៃរាប់គ្រឿងនេះមួយនេះមួយអញ្ចឹងហើយបើអ្នកបងគ្នាដឹងឈ្មោះប្រើឈ្មោះរបស់វាទៅបើមិនដឹងឈ្មោះយើងប្រើលេខចេះក៏បានដែរឬក៏កខកខងហោក៏បានដែរអឺមើលអាប្លង់គូបង្ហាញថាប្លង់មែនទេនេះប្លង់ Sky Lab អានេះដូចអាសាតឡាយយកឃើញគេចែកវាជំនាន់លេខ1លេខ2លេខ3អញ្ចឹងយើងបង្ហាញអា1ពេញអញ្ចឹងក៏បណ្ដាយើងដាក់ជាលេខជាលេខអញ្ចឹងអាលេខ1នេះយើងទៅគូប្លង់អឺមែនគូប្លង់ឲ្យយើងដាក់អាប្លង់វាតឯងយកតែយើងនេះដាក់ប្លង់វាតឯងចេះណាហើយដល់ពេលអាកងរបស់យើងនេះគឺវាប្លង់វាមួយតែឯងដែរហើយបាទគេថាយើងគួរមានកណ្ដាស់ចេះវាមួយតែឯងហើយបើវាចំពោះកង់ឧទាហរណ៍អាណាកង់របស់យើងនេះកង់របស់យើងបើវារញ៉េរញ៉ៃច្រើនយើងត្រូវការផលិតវាច្រើនបាទគេថាយើងផលិតអាប្លង់នេះកណ្ដាស់មួយសន្លឹកហើយវាអត់គ្រប់ទេដូច្នេះតោះយើងដាក់វា2 3សន្លឹកអីចឹងទៅនេះឃើញទេតំព័រទី1នៃ1ទៅទៅគោវាមាន3តំព័រអាហ្នឹងវាធំទៅលើយើងអ្នកគូប្លង់ហ្នឹងឯងចងចាំយើងផលិតប្លង់នេះដើម្បីឲ្យរោងចក្រដូច្នេះអារោងចក្រគេអត់ដឹងអីទេគេផលិតតាមតែអាប្លង់របស់យើងហ្នឹងឯងហើយនឹងអាតំបន់ផ្សេងផ្សេងអីចឹងគឺត្រូវមានប្លង់របស់វានេះមួយនេះមួយហើយហើយបាទអឺពួកសាសគូវាដូចស្រីណត់គូនេះគូអា component ដាច់ដាច់ពីគ្នានេះអាហ្នឹងវាងាយស្រួលផលិតវាទេពួកកិច្ចការធ្វើចប់អស់ហើយតាំងពីលំហាត់ទី2មានធ្វើអីទៀតគាត់ថាដាក់លេខវាទៅប៉ុណ្ណឹងឯងណាគាត់ថាយកវាមកក្នុងនេះដាក់លេខទៅប៉ុណ្ណឹងឯងអឺដូចជាវាចំណាញ់ពេលខ្លួនឯងមកធ្វើអាលំហាត់ទី2ហ្នឹងរួចហើយមានអីធ្វើទៀតបើគូចប់អស់ហើយហ្នឹងហើយដូចគ្រូប្រាប់ពីដើមទីវីដេអូអញ្ចឹងអ្វីយើងសិក្សាក្នុងមេរៀនមួយនេះគឺជាវិជ្ជាទូទៅដែលបង្រៀននៅសាលាជីកូដែរចាំទៅមេរៀនអនាគតយើងសិក្សាកម្មវិធីដាក់លេខដាក់អីអស់នេះដូចពួកវិស្វករនៅសហរដ្ឋអាមេរិកមែនទែនដែលគេបង្កើតជនហោះបង្កើតអីអស់ហ្នឹងដូច្នេះអាហ្នឹងវាចូលវិជ្ជាពិសេសហើយណាអាហ្នឹងយើងសិក្សាវាថ្ងៃក្រោយអូខេបាទអ្នកទាំងអស់គ្នាមានសំណួរអីសរសេរសួរក្នុងវេទិកាទៅខ្ញុំជាសុខាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកអរុនសុស្ដីសាយ័នសុស្ដីរីត្រៃសុស្ដីសូមជម្រាបលា